មានចំណងជើងថាចេញចៈមាននវិកានាងហ្នឹងពេញនិយមរឿងនាងហ្នឹងញាតិញោមក៏ធ្លាប់ឮដែរណាញាតិញោមហ្នឹងហើយចេញចៈមាននវិកាឬហៅថានាងចេញចាធ្លាប់ឮដែរធ្លាប់ឮដែរហ្នឹងហើយអូអស់តោះនាងនេះហ្នឹងហើយអញ្ចឹងនៅក្នុងរវងកញ្ចក់លោកអ្នកប្រាជ្ញសរសេរសភៅមានបណ្ឌិតសុងស៊ីវដែលបោះពុំឆ្នាំ1960ជាងមកលោកដាក់ថាការពោលដាក់ទោសកំហុសទៅលើអ្នកដតីរមែងត្រូវត្រឡប់មកខ្លួនវិញដូចបាចអង្កាមបច្រាស់ខ្យល់ចឹងពេលខ្លះកំហុសខ្លះវាមិនមែនជារឿងពិតហើយយើងទៅមូលបង្កាច់គេពេលខ្លះវាអាចកំហុសនឹងធ្លាក់មកលើយើងវិញមែនទេញោមញាតិញោមញាតិញោមអើយមែនមែនអត់ហ្នឹងចឹងយើងត្រូវតាំងចិត្តខ្លួនឯងរឿងណាមិនពិតកុំនិយាយតែម្ដងរឿងណាមិនច្បាស់លាស់កុំហាកុំស្ដីតែម្ដងវាចប់ណាវាចប់មនុស្សយើងជាពិសេសនៅព្រះរាជាណាចក្រកម្ពុជាយើងនេះគឺរឿងដែលមិនពិតនឹងអាសាយកមកនិយាយណាស់សួរយាយឯងដឹងពីណាអញឮគេថាបកែណាញោមម៉ាយបកែសួរដឹងពីណាអញឮគេថាយើងអត់មានអំណះអំណាងច្បាស់លាស់ញោមចំណាំមើលឯកសារយោងអត់តែគេនិយាយក៏មានឯកសារយោងដោយអាត្មាសរសេរសភៅសម្បទានគំនិតខាងក្រោយនៃសភៅហ្នឹងដាក់តែឯកសារយោងឯកសារយោងបានន័យថាអាត្មាយកចេញពីសភៅអស់ហ្នឹងមកដល់ទេសនាមុននឹងទេសអាត្មាថាសូមលើកយករឿងក្នុងសៀវភៅប្រជុំនិទានជាដកទី207ហ្នឹងឯកសារយោងណាញោមណាហើយនិយាយទៅធ្វើឲ្យអ្នកស្ដាប់នឹងមានទំនុកចិត្តថារឿងនេះប្រកាសជាមាននៅក្នុងសៀវភៅហ្នឹងចេះយើងនិយាយដើមគេដែលរឿងមិនពិតហ្នឹងអញឮគេថាដឹងពីណាអញឮគេថាឮគេថានេះមិនមែនឯកសារយោងទេហើយរឿងវាមិនពិតចឹងរឿងណាដែលមិនពិតរឿងដែលប្រឌិតគេនិយាយតគ្នាមករឿងមិនពិតពេលដែលឮពេលដែលដឹងហើយនៅស្តុកឲ្យជាប់ត្រឹមយើងត្មងទៅណាញោមណាញាតិញោមឮដែរញោមហ្នឹងហើយហ្នឹងហើយរឿងខ្លះនៅត្រឹមហ្នឹងទៅមិនបាច់និយាយទេព្រោះវាអត់ពិតអត់មានអំណះអំណាងអត់មានឯកសារយោងអត់មានភាពជាក់ស្ដែងដឹងពិតឃើញពិតឮពិតវាអត់ដឹងពេលខ្លះគ្រាន់តែឮអត់ឃើញពិតពេលខ្លះគ្រាន់តែឃើញតែមិនដឹងពិតអញ្ចឹងកុំរៀនទម្លាប់ឲ្យយើងធ្លាប់តែរៀនទម្លាប់ឲ្យយើងធ្លាប់និយាយរឿងមិនពិតគឺវាធ្លាប់រហូតដល់ថ្ងៃស្លាប់ណាញោមណាយល់ទេញោមយល់ហើយអត់បើយល់ចប់មកហេតុអីបានស្មាថាវាធ្លាប់ដល់ពេលស្លាប់បើយើងធ្លាប់និយាយរឿងអត់ពិតរឿងដែលអត់ពិតនឹងឯងថ្ងៃក្រោយយើងនិយាយទៀតហើយយើងនិយាយពីគេលើកពីអ្នកនេះទៅដាក់អ្នកនោះលើកពីអ្នកនោះទៅដាក់អ្នកនោះថ្ងៃក្រោយនៅតែនិយាយទៀតព្រោះយើងទម្លាប់បុរាណថាលួយគេធ្លាប់ដៃដេកថ្ងៃធ្លាប់ភ្នែកស្រាផឹកនាំឲ្យស្រេកជជែកធ្លាប់មាត់តែធ្លាប់រឿងនិយាយហើយនិយាយហើយហើយសួរពីណាដឹងពីណាមកអញឮគេថាអត់មានហេតុផលច្បាស់លាស់មែនទេយល់ទេ ញ៉ែញោមដូចដូចរឿងកំពុងតែល្បីរាល់ថ្ងៃហ្នឹងចឹងទៅឡប់ទៅឡប់មករុញ Facebook ឃើញតែនឹងដែររុញទៅរុញមកឃើញតែដដែលរុញទៅរុញមកឃើញតែដដែលសួរថាញាតិញោមហត់ទេអត់ហត់ទេព្រោះសบายចិត្តសบายចិត្តរឿងអីចង់ដឹងរឿងគេចង់ដឹងរឿងគេដល់ណាហើយអាម៉េចហើយធ្វើអីទៀតហើយមិនទៀតហើយអឺអត់ស្ងប់ទេអត់សុខទេណាញាតិញោមជឿទេញោមចឹងបានមានគេសំដែងឲ្យមើលគេថាអាឡ័យតែដើមតាមដានរឿងគេរឿងគេអស់អង្គស៊ីល្មមចឹងបើអាចឈប់បានសម្រាប់ទៅញោមណាណាញោមណាសម្រាប់ទៅជីវិតគ្រួសារបុរាណថាម៉េចចង្គៀងដុតផ្ទះណាណាភ្លឺផ្ទះគេណានំទេយើងមិនដឹងរឿងរ៉ាវពិតប្រកបរបស់គេទេចឹងយើងសម្រាប់បានសម្រាប់ទៅណាញាតិញោមហើយយើងមកពិចារណាខ្លួនយើងវិញហ្នឹងហើយពិចារណាខ្លួនយើងវិញថាតើរឿងខ្លួនយើងដល់ណាហើយរវល់តែតាមដានរឿងគេចោះរឿងខ្លួនយើងដល់ណាហើយពេលខ្លះអាចភ្លេចទេអឺអាឡ័យតែល្អមើលរឿងភាកភ្លេចរឿងឯងនេះអស់ឆ្នាំពេទ្យបាត់ដល់ម៉ោងចូលពេទ្យដែរតាមដានរឿងកំហុសយើងតាមដានចំណុចយើងអាហ្នឹងជារឿងល្អណារៀនទម្លាប់ពីយើងទៅឲ្យហើយញោមកុំឲ្យពាក្យហ្នឹងវាធ្លាប់ដល់ខ្មែរជំនាន់ក្រោយទៀតរឿងគ្រួសាររឿងសង្គមរបស់គេរឿងបុគ្គលគេរឿងគ្រួសារប្តីប្រពន្ធគេចេះតែជួលចិត្តអារឿងតាមដានហ្នឹងហ្មងដឹងចង់រីកចង់ឆ្កឹះចង់យល់ចង់ដឹងអើចង់គឺអត់មានចំណេញអីទេយល់ទេញោមញោមតោះយើងដកដង្ហើមឲ្យវែងហើយយើងផ្លុំវាចោលទៅហើយយើងធ្វើការងាររបស់យើងណាញាតិញោមណាតោះស្ដាប់រឿងនាងនេះម្ដងណាញាតិញោមគឺនាងចេញចៈមាននវិកាប្រុសភិក្ខុសង្ឃប្រុសកហបតីប្រុសសេដ្ឋីព្រះរាជាឲ្យមានបញ្ញាយល់ច្បាស់ដោយពិតប្រកបខ្លួនឯងចឹងសម័យនោះមនុស្សទាំងឡាយដូចផ្ងារបស់ដែលផ្កាប់ណាញាតិញោមដែលផ្ងារបស់ដែលផ្កាប់ហ៎ដែលហ៎ហ្នឹងពីងដែលផ្កាប់ចោលក្នុងដីមួយខែពីរខែយើងអត់ដឹងក្នុងហ្នឹងមានអីទេហើយយើងចេះតែដើរកលឹងក្នុងពីងហ្នឹងមានស្អីផ្កាប់គូនោះមកទៀតដើរកលឹងទៀតអាពីងផ្កាប់គូហ្នឹងមានស្អីណាឯនោះគេថាក្នុងពីងហ្នឹងមានពោះវែកហើយដល់ហើយពាក្យហ្នឹងមកឲ្យកូនប្រុសហើយដល់ពាក្យហ្នឹងលើកទៅដល់អ្នកនោះអ្នកនោះមកដើរកលឹងដែរពោះវែកហ่าដល់ពេលអ្នកនោះមកទៀតពោះវែកហ្នឹងពីរអើទៅប្រាប់អ្នកនោះងាប់ពោះប៉ុនតសក្នុងក្រមពីរនោះឃើញទេញោមហើយអត់មានណាបានប៉ើងពាក្យនឹងមើលបើដើរតែកលឹងពោះវែកប៉ុនតសតែទៀតនោះលើងាប់ហ่ะពោះវែកអាក្រមពៀននៅពងកាប់ហ្នឹងណាមិននឹមប៉ុនតសនោះលើដើរតែកលឹងអត់មានណាបានប៉ើងពាក្យនឹងមើលទេមែនទេញោមញោមហើយសួរអ្នកនោះលើជឿណាស់ថាអត់ទាន់ដឹងទេប៉ុន្តែអញលើគេថាតាពោះវែកពីរនៅហ្នឹងប៉ុន្តែពាក្យហ្នឹងកាប់ឡើយទេណាមិនទាន់មានណាបើកទេណាមែនទេញោមញោមយល់ទេយល់ទេហ្នឹងហើយអញ្ចឹងដល់ពេលព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹង ព្រះអង្គសម្ដែងអរិយសច្ចធម៌ព្រះអង្គពន្យល់បរិស័ទដែលមានបញ្ញាដូចផ្ងារបស់ដែលកាប់អញ្ចឹងដល់ពេលដែលយើងបើកពៀននឹងមើលពោះវែកក៏អត់ស្អីក៏អត់ឃើញតែស្មៅអវែងវែងវាដុះចេញមកតាមពិតដូចផ្ងារបស់ដែលកាប់គឺអញ្ចឹងអាទាយមិនត្រូវទេតែមានបញ្ញាយល់ខ្លួនឯងបានវាត្រូវមែនទេញោមបរិស័ទជ្រះថ្លាលើព្រះអង្គលើភិក្ខុសង្ឃរហូតដល់ពួកនិក្រុនណាពួកនិក្រុននៃសាសនាផ្សេងហ្នឹងលោកបាត់សទ្ធាអស់លេងបាត់លៀបអស់លេងបរិស័ទលែងនាំគ្នាជឿនាំគ្នាភ្លុកទឹកភ្លុកដីមករកព្រះសម្មាសម្ពុទ្ធនិងភិក្ខុសង្ឃសាវកព្រះអង្គពេលដែលចូលបួសមានសម្ពុតកោសាយភ័សមានឥន្ទ្រីសង្វរៈដ៏ត្រឹមត្រូវសគុតសគុំល្អបរិស័ទមើលទៅគួរជាទីជ្រះថ្លាជាទីពេញចិត្តតេទីនៃលៀបរបស់ពួកនិក្រុននឹងទៀតអស់លៀបសក្ការៈអត់មានបរិស័ទជឿញាតិញោមមើលមកមើលមកថ្មមើលឃើញស្លៀកពាក់សគុតសគុំមើលទៅកូនចៅថ្មឃើញទេគួរជាទីជ្រះថ្លាមែនទេញាតិញោមណាល្អដែរនេះមើលប៉ុណ្ណឹងអត់ល្អមកមើលពីនេះទៅគឺស្អាតចុះសម័យព្រះទ្របទ្រង់សម្ពុតកសាយភ័ស្ស្អាតយ៉ាងណាទៅគួរជាទីជ្រះថ្លាយ៉ាងណាទៅដែលធ្វើឲ្យបរិស័ទរត់ចេញពីពួកនិក្រុនរត់ចេញពីពួកអាចារ្យបោះសំដៅមកលើព្រះពុទ្ធសាសនារបស់យើងទាំងព្រះរាជាទាំងលោកសេដ្ឋីទាំងកហបតីទាំងកដុំពីរនិងទាំងបរិស័ទធម្មតាខ្លះក៏លះបង់ចូលទៅបួសខ្លះក៏ថ្វាយខ្លួនទៅបានសក់បានសកាព្រមព្រៀងរហូតដល់ទីក្រុនអត់មានលៀបសក្ការៈថ្ងៃមួយពួកនិក្រុននឹងកំពុងតែអង្គុយជជែកគ្នានៅនឹងផ្លូវធំមួយញោមអើយអើញាតិញោមតិចព្រោះពេកលក់ដល់ថ្ងៃហ្នឹងទៅអត់អត់ហៅហ្នឹងចេះតែលាវលាវព្រោះណាព្រះអង្គដូចញោមញោមមកនិយាយប្រាប់កណារាល់ថ្ងៃដេកនួយបានតែគុណដាក់មកលក់ស្រួលណាកំដរកណាលក់ស្រួលណាយូរទៅយកអាត្មាកំដរដេកអត់អីទេសម្រាប់ទៅស្ដាប់ទៅមកវាមិនឈឺកកទេញោមអត់អីទេណោះហេបាយអេវតែដេកគុណឯងអេបានទៅហើយពួកនៃគ្រុនហ្នឹងប្រតិចារនៃគ្រុនហ្នឹងគេអង្គុយជជែកគ្នានៅផ្លូវធំមួយហើយនិយាយគ្នាតែយើងគួរធ្វើយ៉ាងម៉េចដើម្បីឲ្យបរិស័ទហ្នឹងនាំលៀបសក្ការៈចូលសាសនាយើងវិញឥឡូវនេះសមណៈគោដមយកអស់ហើយពីមុនមិនតាន់មានសមណៈគោដមមកពួកយើងមានលៀបសក្ការៈច្រើនណាស់គេជ្រះថ្លាណាស់ឥឡូវនេះសមណៈគោដមត្រាស់ដឹងឡើងទាញលៀបសក្ការៈរបស់យើងអស់ខ្លះគេថាឥឡូវមានតែកំចាត់សមណៈគោដមចោលនោះគេថាកំចាត់របៀបណាសាវកសមណៈគោដមសិតតែមានរិទ្ធគ្រាន់តែព្រះមោគលានមួយយើងទប់ទល់បានផងធ្វើអីទេស្រួលទេពួកនិក្រុនយើងមានកូនកំមុំមួយរូបស្អាតណាស់គឺនាងចេញចាក់មាននវិកានាងស្អាតណាស់ណាញោមញោមស្អាតទៅណាស្អាតណាស់មុខនំដុំនេះអត់ដូចគាត់ទាំងអស់គាត់ស្អាតណាស់ព្រោះយើងអត់ដែលឃើញមុខគាត់ដែរអញ្ចឹងទៅគាត់ស្អាតណាស់ស្អាតណាស់នាងចេញចាក់មាននវិកាជាស្រីដែលស្អាតនៅសាវត្ថីនោះស្អាតណាស់យ៉ាងណាស្អាតណាស់អញ្ចឹងក៏នាំគ្នាទៅលួងនាងហ្នឹងទៅលួងនាងហ្នឹងថាមានតែនាងទេដែលជួយលោកឪពុកនិងប្រធាចារ្យទាំងឡាយព្រោះឥឡូវនេះសមណៈគោដមអូសទាញយកលៀបសក្ការៈពីវត្តអារាមយើងពីសាសនាយើងអស់ហើយគេលែងមកបូជាគេលែងមកធ្វើអស់ហើយ ឥឡូវមានតែនាងទេត្រូវប្រខូចឈ្មោះសមណគោដមចោលដើម្បីឲ្យបរិស័ទដែលជ្រះថ្លាជាមួយសមណគោដមរត់មករកយើងដូចមុនវិញនាងក៏នឹកឃើញឧបាយកលមួយរៀបឧបាយកលចេញណាញោមយុទ្ធសាស្ត្រមួយនេះយើងគួរគិតដែរពិចារណាដែរយុទ្ធសាស្ត្រតែកុំអាលពិចារណាចាអាត្មាទេសតិចទៀតចាំឲ្យគិតទាំងអស់គ្នាណាញោមណាចឹងនាងចេញចាក់មាននវិកាក៏បានប្រើយុទ្ធសាស្ត្រហ្នឹងហើយគេធ្វើសក់គេក៏ទ្រើងរើងទៅគេមកស្លៀកសពុតនោះមុខវត្តចេតពុនទៀតមកហ្នឹងគេធ្វើដូចដបូតសពុតផងដបូតសក់ផងចឹងណាសួរអាចឹងនាងឯងទៅមកពីណាមកពីវត្តចេតពុនមកពីប្រកណកុដរាល់ថ្ងៃចឹងរហូតបាន3ខែ3ខែហ្នឹងហើយបាន3ខែធ្វើឲ្យគេចាប់អារម្មណ៍អញ្ចឹងគាត់យកកណាត់យកមករុំក្បាលពោះគាត់ខ្ទាតចេញបន្តិចមកអត់តាន់ខ្ទាតច្រើនទេ3ខែខ្ទាតបន្តិចទេយកសពុតកណាត់អីមករុំសិនបែកក្បាលពោះផាអាត្មាហ្នឹងមិនដឹងបាយហើយចេះនេះ3ខែហ្នឹងដល់ពេល8ខែចូលខែទី9គាត់ឲ្យគេគាត់ឲ្យគេគេធ្វើពីគល់ឈើហ្នឹងញោមឲ្យគល់ឈើហ្នឹងគេពំលីងឲ្យស្អាតហើយឲ្យវាមូលតិចទៅដាក់ចងក្បាលពោះគាត់គាត់មានចងពីក្រោយអញ្ចឹងដាក់ទៅអាលងអាលងមកដាក់ទៅប៉ុណ្ណឹងមក9ខែញោមចងខ្សែពីក្រោយទៅធ្វើពីគល់ឈើឈូសអាលីងអាលីងណាញោមណាឆ្លាតណាស់មែនទេញោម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 អើយអត់អីទេណោះអត់អីទេនឹងដាក់ក្បាលពោះអញ្ចឹងហើយមិនមែនស្រួលទេណាទៅជួលគេឲ្យវាយដៃវាយជើងឲ្យហើមណាញោមវាយជួលគេឲ្យវាយមិនមែនហើមខ្លួនឯងទេជួលគេឲ្យវាយដៃគាត់ហ្នឹងវាយជើងហ្នឹងវាយខ្លួនធ្វើម៉េចឲ្យវាហើមឲ្យវាមើលទៅសមនឹងសមនឹងក្បាលពោះធំហើយគ្រប់ខែអេក៏ទៅប្រកែណាញោមណាកែណាគេវាយផងអីផងជួលគេទៀតជួលគេមកវាយឲ្យឈឺយើងគិតមើលយើងអត់សុខចិត្តទេអាជួលគេវាយចឹងហ្នឹងខុសអីដូចយើងចាក់បបោមាត់ទេចាក់ឈឺចង់ងាប់ហើយហៅស្ទុយប៉ុន្តែឲ្យលុយគេទៀតនេះសុំទោសនិយាយរឿងពិតណាហើយអញចើមនេះញោមវាអត់ដុំគេនោះចាក់ឲ្យចាក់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 នោះចាក់ឲ្យលុយគេទៀតដើម្បីអីស្អាតហ្នឹងហើយអញ្ចឹងនាងហ្នឹងជួលគេឲ្យវាយដៃវាយជើងហើមតើហើមហើយចងអាឈើដែលមលីងហើយឲ្យស្រួលមើលទៅពោះធំពាក់អាវពីលើមកសំមក9ខែខែទី9ព្រះសម្មាសម្ពុទ្ធព្រះអង្គពងទេសនាមនុស្សពេញអញ្ចឹងហើយញោមពេញព្រៀបអញ្ចឹងហើយសប្ដើមមកដល់ឈរនៅកដាលគេនឹងមកហើយពោលពាក្យតាំងអូសមណគោដមទេសនាបបោមាត់ថ្នឹកណាជាមួយនឹងការពោលធម៌ហ្នឹងឃើញទេប្រកែណាត្រង់អីអីមួយយើងក៏ប្រកែដែរសមណគោដមហ្នឹងអញ្ចឹងហ្មងញោមញោមបថុជនពងអង្គុយនឹងព្រាតនាំគ្នាមើលទៅនាងកើតចិត្តគិតចឹងមែនអញអមិនចេះលោកអញឯលោកគេណាទេសនាព្រោះណាស់ត្រង់យើងនេះគ្រប់ខែកើតស្អែកស្អែកនេះបើមិនធ្វើខ្លួនឯងក៏គួរក៏បីប្រើអនាថបិណ្ឌប្រើនាងវិសាខាឲ្យរកអស់រកខ្ជុំរកអីត្រៀមយើងឆ្លងទលេដែរប៉ិនអត់ធ្វើបង្ងើយគេមើលព្រាតមិនទៅអញ មិនទេពុទ្ធមែនទេមែនទេនេះបទជនយើងជឿញោមកេះគ្នាមែនហើយមែនហើយអញសួរហើយទៅវត្តរាល់យប់ហើយអញឃើញនាងនោះហើយទៅជុះសក់នៅហ្នឹងហើយចេញពីវត្តមកនោះស្លៀកអត់ស្លៀកសពុតទេមកស្លៀកមុខវត្តណាអូយមិនបានទេមែនហើយអញឃើញ4 5ខែហើយរឿងហ្នឹងតពីមួយតពីមួយផ្សឹកពេញហ្នឹងទាំងអស់ថជនណាញោមណាមែនតែនោះទេឥឡូវសាកអាត្មាពងទេសមានអ្នកមកចង្អុលឡើងមកកុននោះមិនទៀតទេលោកគ្រូអញណាញោមណាអំពើទៀតឡើយណាអូលោកកក្កដាហ៎សិតតែចកេះខូចហ៎ហ៎បាច់និយាយទេមានប៉ុណ្ណឹងបានហើយហ៎បំញោមផ្អើលដែរឥឡូវហ្នឹងបែរទេញោមតែព្រះពុទ្ធព្រះអង្គត្រាស់ថាមនាលអូនស្រីរឿងនេះមានតែយើងពីរអ្នកទេដែលដឹងអើត្រូវហើយហ៎ធ្វើតែពីរអ្នកឲ្យអ្នកណាដឹងមិនយើងពីរអ្នកដឹងហ៎មិនប្រងអត់ទទួលខុសត្រូវមែនហ៎បើមនុស្សពីរអ្នកដឹងដឹងចឹងមែនញោមយូរទៅបុណ្យរបស់នាងវាអត់មានណាហើយចោតប្រពុតចឹងវាអត់មានមូលដ្ឋានណាច្បាស់លាស់ណាបើនៅអត់សុកនោះក្តៅក្តៅអាសនៈតើក្តៅអាសនៈរបស់ប្រអិនប្រអិននិមិត្តធ្វើជាសត្វកណ្ដុរមកកាត់អាខ្សែដែលរុំអត់មានសទ្ធាមិនមានលៀបទេលៀបតិចតិចឥឡូវនេះដល់រឿងនឹងបើកគេដឹងអញ្ចឹងលែងមានសទ្ធាសុទ្ធលែងមានលៀបសុទ្ធអានេះញ៉ឹងអាហ្នឹងគេហៅថាបាបកម្មបាបកម្មហ្មងវាអត់មានហេតុច្បាស់លាស់ដូចបែបកាមប្រច្រាស់ខ្យល់អញ្ចឹងមែនទេញាតិញោមណោះបានភិក្ខុសង្ឃលោកសន្ទនាគ្នារឿងហ្នឹងអស្ចារ្យណាស់ព្រះសម្មាសម្ពុទ្ធទោះបីគេមូលបង្កាច់ប៉ុណ្ណឹងក៏ដោយក៏នៅតែអាចការពារបានគ្រប់យ៉ាងពុទ្ធព្រះអង្គត្រាស់សួរមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយកំពុងតែសន្ទនាគ្នារឿងអីហ្នឹងបើពិតព្រះអង្គខ្ញុំព្រះអង្គនិយាយពីរឿងនាងចេញចាក់មានអវិកាព្រះអង្គត្រាស់ថាមនាលភិក្ខុទាំងឡាយនាងនេះមិនមែនតែឥឡូវទេកាលមុនក៏មូលបង្កាច់តថាគតដែរអញ្ចឹងបានភិក្ខុទាំងឡាយថាបើពិតព្រះអង្គដ៏ចម្រើនសូមព្រះអង្គលើកឡើងអំពីជាតិមុនមុនតើនាងធ្វើយ៉ាងម៉េចទៀតបានព្រះអង្គត្រាស់ព្រះអង្គលើកឡើងកាលនោះព្រះបរមពោធិសត្វយើងកើតជាកូនរបស់ព្រះរាជាឈ្មោះបទុមរាជចូលរឿងហ្នឹងតិចទៀតទៅណាមិនវែងទេរឿងហ្នឹងវែងណាចាំញោមចង់ច្បាស់ញោមចុចក្នុង YouTube ទៅប្រវត្តិនាងចេញចាក់មានណវិកាចេះទៅណាមកទេហើយហើយណាញោមណាហ្នឹងហើយតែនិយាយតិចតិចទេបានប្របីដាមួយប្របីដាមានប្រពន្ធចុងប្រពន្ធពីរប្រពន្ធដើមគឺជាម្ដាយរបស់បទុមរាជដែលប្រពន្ធចុងគឺតួអង្គនាងចេញចាក់មានអវិកាថ្ងៃមួយព្រះរាជាលោកទៅប្រពាតព្រៃទៅអត់ប្របលនាងហ្នឹងទៅនាងអត់ទៅបទុមរាជក៏នៅក្នុងវាំងឯនាងប្រពន្ធចុងក៏នៅក្នុងវាំងក៏មកញ៉ៃញ៉ង់ញាតិញោមស្គាល់ញ៉ែនឹងញ៉ែញ៉ែញ៉ង់លេបខាយបទុមរាជហ្នឹងដែលត្រូវជាកូនរបស់ប្តីកូនរបស់ប្រពន្ធចុងប្រពន្ធដើមហ្នឹងណាតែព្រះរាជាបទុមរាជលោកមិនខ្វល់ហើយលោកស្ដីឲ្យស្រីអីមិនមានគេខ្មាស់ស្រីអីអញ្ចេះចយអញ្ចឹងណានេះខឹងព្រះរាជាមកវិញទូលព្រះបិតានោះព្រះរាជាថាបបិទ្ធព្រះស្វាមីព្រះស្វាមីមិនបាននៅក្នុងវាំងព្រះស្វាមីទៅប្រពាតព្រៃម្ចាស់បងមិនដឹងទេបទុមរាជកូនម្ចាស់បងចាប់អូនរំលោភមកគេណាញាតិញោមចាប់បខំចេះចោះព្រះរាជាលោកខ្យល់ដាក់ទោសប្រហារជីវិតយកទៅទម្លាក់ជ្រោះកូនខ្លួនឯងណាញាតិញោម តែដោយសារនេករាជមកទ្របានអញ្ចឹងទៅក៏យកទៅប្រជុំនេះក្រោយមកក៏យកមកថាមនុស្សវិញលោកក៏បោះជាតបោះតែបោះជាតបោះទៅក៏រាជអាមាត្យវិញនៅក្នុងព្រៃក៏ប៉ះអាស្រមតបោះហ្នឹងឃើញដឹងថាបរិជាបទុមរាជមិនតាន់សគត់ក៏យករឿងហ្នឹងទទួលបរិជាបរិជាក៏មកយាងបុតវិញដោយសារថាខ្លួនឯងវាខុសបុតហ្នឹងប្រាប់ថាមិនទៅហើយប្រាប់ថាមហារាជគួរតែសោយរាជដែលប្រកបដោយទសពិតរាជធម៌កុំជឿដោយខ្វះការពិចារណាត្រឡប់ទៅវិញក៏គិតថាឯងបែបខុសមិនមែនកូនអាក្រក់ទេពិចារណាទៅមកពីនាងដល់អាក្រក់ក៏ប្រហែលជីវិតនាងហ្នឹងទៅអញ្ចឹងនាងហ្នឹងជាតួអង្គរបស់នាងចេញចាក់មានអវិកាធ្លាប់តែលៀបពណ៌គេតែអញ្ចឹងពីដើមមកឯបទុមរាជគឺតថាគតនឹងឯងឃើញទេញាតិញោមញាតិញោមអនុមោទនីអញ្ចឹងរឿងហ្នឹងវាត្រូវចប់ត្រឹមហ្នឹងអស់អីនិយាយព្រោះម៉ោង2:36វាអត់ដល់ម៉ោង1ឃើញទេប៉ុន្តែអាត្មាច្បិចរឿងហ្នឹងសិននិយាយរឿងយើងឥឡូវនេះបន្តិចណាសូមអធិស្ឋានរឿងខ្លះបើគេចង់ប្រខូចលោកវាស្រួលចង់ប្រាប់ញោមអញ្ចឹងពីមុនមានបានមានអីជាសាក់សីឥឡូវអត់មានទេណាញោមណាគេចង់កាត់អាម៉េចគេចង់តអាម៉េចក៏បានដែរណាឥឡូវនេះណាញោមណាអញ្ចឹងសូមញោមជឿដោយការពិចារណាខ្ពស់ផងណាបើគេចង់ប្រខូចលោកគេអត់ប្រខូចលោកណេនទេគេអត់ប្រខូចលោកគេអត់ស្គាល់ទេគេប្រខូចលោកណាដែលល្បីល្បីលោកណាដែលលយលយហើយកាលណាគេធ្វើឲ្យលោកនឹងខូចហើយគឺគេជឿថាប្រហែលអ្នកប្រកែអ្នកលយលយឈួតជ្រូកអញ្ចឹងផងតម្រុំអ្នកដែលអត់លយអត់ប្រកែអញ្ចឹងនេះស្មាចង់ប្រាប់ញាតិញោមឲ្យពិចារណាទាំងអស់គ្នាណាញាតិញោមណាហ្នឹងហើយជឿអ្វីជឿដោយការគិតពិចារណាឲ្យបានគ្រប់ជ្រុងគ្រប់ជ្រោយលឺហ៎ញោមសូមអនុមោទនាចឹងរឿងហ្នឹងចប់ប៉ុណ្ណឹងប្រញាប់ញោមហូបបាយហើយបើស្អែកមកទៀតទៅមួយរឿងទៀតហ្នឹងបើស្អែកមកទៀតណាហ្នឹងហើយនៅរឿង208ទៅបើស្អែកមកទៀតបើអត់មកអត់ដែរបាទនឹងការសម្ដែងធម៌មានការលើសលួសខ្វះខាតយ៉ាងណាសូមអភ័យទោសសូមប្រគេនជូនបុណ្យប្រគុណម្ចាស់ពុទ្ធបរិស័ទញោមញាតបានសុខចម្រើនគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាអយ៉ាងសង្ឃិបេអ្នកសមត្តាពធទេសនាសម្ដែងក្នុងនិទានជាដករឿងទី207សំការវេលានឹងចប់តែប៉ុណ្ណេះឯងអេវ៉ាំងបុណ្យគម្រប់100ថ្ងៃហ្នឹងត្រូវធ្វើកុសលឧទ្ទិសជូនដល់អ្នកស្លាប់បាទចឹងទៅត្រូវលើកចំណុចធម៌ណាមួយដែលតេតិនរឿងអ្នកស្លាប់បានព្រះមហាថៃលោកសួរថាយថាវរិវហាបរាបរិពរេតិសាករាំងបាទធម៌ហ្នឹងញាតិញោមធ្លាប់ឮលោកសូត្រដែរមែនទេញោមនោះធ្លាប់ឮដែរបើមិនចាំដូចគាត់នឹងធ្វើមិនឮវាចេះឮបើទៅវត្តសាពះសាពះអញ្ចឹងទៅតែថាម៉េចក៏ថាបើដឹងថាសាពះឮអត់ទេចប់មែនទេអ្នកថ្នោតជ្រុំបាទអញ្ចឹងទៅអញ្ចឹងភាសាខ្មែរបានន័យថាអាហ្នឹងបើយើងស្ដាប់លោកសូត្រទៅណាផ្លូវទឹកទាំងឡាយមានទន្លេនិងស្ទឹងជាដើមដល់ពេញដែលញ៉ាងសាកគឺសមុទ្រដល់ពេញប្រៀបដូចម្ដេចមិញអេវមេវៈអ៊ីតោតិនណាងពេតាណាងឧបកបតិទានដែលទាយុទាយិកាទឹះឲ្យដល់អ្នកចែកឋានចុចចុចតែប៉ុណ្្នឹងទៅបានណាបើហ្នឹងលោកអាសាសូត្រមែនទេញោមប៉ុន្តែមនុស្សយើងពេលខ្លះអត់ទាន់យល់មិនដឹងថាលោកសូត្រនឹងឲ្យអ្នកស្លាប់ឬក៏សូត្រឲ្យអ្នករស់សប្ថ្ងៃហ្នឹងចេះនៅតាក់ទៀមតាក់ទៀមត្រង់ដឹងទេមិនដឹងសូត្រឲ្យអ្នកស្លាប់ឬក៏សូត្រឲ្យអ្នករស់ហើយឲ្យតែចាប់ផ្ដើមសូត្រចាប់ផ្ដើមមាត់នៅអត់ស្ងៀមយាយយាយសូមបន្ទឺខ្មោចម៉ែខ្មោចឪខ្មោចចដូនខ្មោចចតាខ្មោចកង់ខ្មោចម៉ាសូមអនុមោទនាកូនយកបាយមកស្រាក់មកប្រគេនលោកនៅថ្ងៃនេះហើយលោកចេះសូត្រទៅលោកទៅយើងនិយាយទៅយើងអញ្ចឹងដឹងរឿងស្អីអាត្មាចេះឆ្ងល់ញាតិញោមធ្លាប់ឃើញមែនទេញោមណោះមិនធ្លាប់ទេ ជួបនឹងខ្លួនឯងទៀតនោះហើយដល់សួរលោកសូត្រសូត្រធម៌ឲ្យអ្នកងាប់ថាអត់ទេតែសូត្រសូត្រឲ្យអ្នកនៅសាពះស្ដាប់ប៉ុន្តែអ្នកសាពះអត់ស្ដាប់ទេសុំទៅខ្មោចមកអ្នកកូនចៅមកណាថ្ងៃនេះប្រគេនលោកអនុមោទនាយកដឹងរឿងអីអត់យល់អានេះបើសិនតែយើងអ្នកខ្លួនយើងអត់ដឹងទេតែបើអ្នកឈរមើលអាត្មាសូត្រឈរមើលអ្នកអង្គុយស្ដាប់ហើយនេះក៏សូត្រនោះក៏ចាប់ដើមរីឈ្មោះហ្នឹងដូចមានអារម្មណ៍ណាស់អត់សូវគ្រប់មិនទេទាំងពីរអ្នកនេះដឹងអាណាស្ដាប់អាណាណូតែយើងចេះយល់អញ្ចឹងដឹងយ៉ាងម៉េចចេះចេះយល់អនិច្ចាវត្តសង្ខារៈនេះចាប់ដើមម៉ែអើយម៉ែកូនឧទ្ទិសឲ្យហើយណាទៅអញ្ចឹងទៅដូចចង់ប្រច្រាស់ចកីគ្នាមិនទេខ្ញុំតើហើយដល់ប្រែអនិច្ចាអនិច្ចាវត្តសង្ខារបដវយធម្មនោបច្ចត្វានិរចនតេសង្វបសមាសុខោនេះប្រែខ្មែរសង្ខារធម៌ទាំងឡាយមិនទៀងមែនពិតមានកិរិយាកើតឡើងហើយវិនិច្ឆ័យទៅវិញជាធម្មតារមែងកើតឡើងហើយរលត់ទៅវិញលុះតែរលត់នៅសង្ខារទាំងឡាយនោះហើយទើបបាននៅសេចក្តីសុខគ្រប់យ៉ាងហើយនេះអត់យល់សូមទៅខ្មោចម៉ែអនុមោទនាបុណ្យពីកូនអត់សូវស៊ីគ្នាមិនពាក្យហ្នឹងហើយនឹងមកអនុមោទនាបុណ្យមែនទេញោមដូចអត់សូវស៊ីគ្នាសង្ខារទាំងឡាយអត់ទៀងលោកចង់ប្រាប់យើងអ្នកអង្គុយស្ដាប់អីយើងព្រមស្ដាប់ទៅទិសហៅខ្មោចម៉ែនោះវេអត់មានត្រូវហៅម៉ែមកពេលនោះទេបាទអត់មានខ្លាញ់ម៉ែបានទេអញ្ចឹងហើយបានគេចេះថាយើងនឹងវាល្ងងអញ្ចឹងហ្នឹងញោមឥឡូវអត់ដែលឮគេថាយើងល្ងងមកកណោហ៎គេថាអាត្មាក៏ល្ងងគេថាញោមក៏ល្ងងរាល់ថ្ងៃនោះហ៎គេថាអញ្ចឹងយូរយូរទៅថាអាត្មានេះសិតតែពួកដើរបោកនឹងអ្នកមាន Facebook ដឹងរឿងអ្នកអត់មានបែបមិនសូវដឹងដែរបាទយូរនោះសិតអាត្មានេះពួកចៅថងយាមដើរបោកហើយបើសំគេថាបើត្រូវមែនយើងក៏ដល់ប៉ុណ្ណឹងយើងមិនចេះមែនសំគេថាអូចឹងទៅធ្វើម៉េចគិតនាំគ្នាឈប់ស្ពីថងយាមស្ពីបាលីវិញឡើងទេសនាអានឹងចឹងហ្នឹងញោមចឹងយើងយល់តើសូត្រដើម្បីអីសូត្រដើម្បីឲ្យញោមស្ដាប់ហើយស្ដាប់ដើម្បីអីស្ដាប់ដើម្បីពិចារណាចុះពេលណាឧទ្ទិសឲ្យអ្នកស្លាប់មិនមែនពេលសូត្រនឹងទេឧទ្ទិសឲ្យអ្នកស្លាប់បាទពេលសូត្រគឺជាពេលដែលញោមត្រូវស្ដាប់ត្រូវពិចារណាឧទាហរណ៍យថាបរិវហាបរាបរិពរេទេសាកាំងព្រះមហាថែសួរបាញ់មិញណាផ្លូវទឹកទាំងឡាយមានសមុទ្រមានទន្លេមានស្ទឹងជាដើមរមែងពេញសាកហើយទឹកនឹងរមែងហូរទៅកាន់ទីទំនាបនោះយ៉ាងណាមិញទៀនដែលបុគ្គលឧទ្ទិសឲ្យអ្នកស្លាប់ក៏រមែងបុគ្គលនោះហូរទៅដល់អ្នកស្លាប់នោះដែលនៅទៀបជាងយើងក៏ដូចឆ្នោះដែរនេះស្រួលស្ដាប់ចឹងហើយយើងនោះម៉ែអើយឪអើយមកអនុមោទនាបុណ្យកូនដូចចង់ប្រច្រាស់គ្នាមិនណាញោមដល់នេះខាងនេះមុខកញើអស់សង្ស័យស្មាលោកស្ដីឲ្យញោមញាតិញោមញាតិញោមអត់អីទេហ៎អូមកធ្វើមុខកុំបាច់កញើនេះអាត្មានិយាយពីរឿងពិតបាទយើងពេលខ្លះអត់តាន់ភ័យយើងអត់តាន់ដឹងទេតើតែភ័យចាប់ផ្ដើមរកឲ្យគេជួយញឹមទៅញោមសម្បូរហុងស៊ុយដល់មកពិបាកអញ្ចឹងមិនសូវមានហុងស៊ុយទេមុខស្អុយស្អុយរាសីវាកើតអាស្រ័យមុខរីកដែរហ្នឹងណាញោមមុខរីករកស៊ីធូមុខជូររកស៊ីយ៉ាប់បាទដល់ទៅពេលអ្នកស្លាប់ទៅនេះយើងមានអានុភាពឧទ្ទិសឲ្យចាស់ហេតុអីចាំបាច់យើងត្រូវឧទ្ទិសឲ្យគាត់នឹងចាំបាច់មករហូបខ្លួនឯងថាអត់ទេហូបមិនកើតទេប្រែតមកពួកនោះឈ្មោះថាបរិតតោប្រែតណាញោមមកពួកនោះគឺចាំបាច់បំផុតរកអីហូបខ្លួនឯងអត់បានទេមិនបានទេញោមទៅរកអ្នកនេះអត់បានទៅកាយពីធុងសម្រាមមិនបានប្រែតមកពួកនឹងចាំទទួលតែផលអំពីបុគ្គលដទៃប៉ុណ្ណោះ ដែលអាចបានទឹកនៅក្នុងទីខ្ពស់ស្រែនៅក្នុងទីទាបភ្លៀងអត់អាចយកបានទេចាំតែទឹកនឹងបង្ហូរមកប៉ុណ្ណោះយ៉ាងណាមិញដូចគ្នាផលដែលត្រូវធ្វើដូចគ្នាចាំតែញោមជាកូនជាចៅឧទ្ទិសឲ្យប៉ុណ្ណោះដូចថ្ងៃ100ថ្ងៃនោះអញ្ចឹងញោមចុះសួរតែបើសិនយើងអត់ធ្វើបានទេមានទោះអីបានទៅបើវាមិនសមចុះមិនបានដឹងថាម៉ែកណាឪកណាស្លាប់ទៅទៅកើតប្រែតឈ្មោះបរតតោបជីវកៈប្រែតហេតុអីបានដឹងថាយើងមិនដឹងដូចគ្នាណាញោមអាត្មាក៏មិនដឹងមិនដើរទេសរាល់ថ្ងៃដឹងតែងាប់ទៅទៅកើតឯណាទេណាមិនមែនទេញោមអត់ដឹងញោមក៏មិនដឹងអាត្មាក៏មិនដឹងយើងអត់ដឹងដូចគ្នាតែយើងមើលសកម្មភាពដែលគាត់បានចិញ្ចឹមយើងមកដូចម្ដាយយើងដូចឪពុកយើងដែលគាត់បានចិញ្ចឹមយើងមកហ្នឹងតើការដែលចិញ្ចឹមនេះមានក្នុងហ្នឹងលីអំពើបាបឬក៏អត់នៅតែសក់រហូតចិញ្ចឹមដោយធររហូតថាវាតិចទេដែលចិញ្ចឹមដោយធររហូតញោមយាយដែលធ្លាប់ចិញ្ចឹមកូនដឹងស្រាប់ហើយញោមកូនម្នាក់បាបប្រមាណឲ្យកូនរស់បើនិយាយពីក្តារងាប់ប្រមាណបើនិយាយពីត្រីងាប់ប្រមាណបើនិយាយពីកូនត្រីត្រីតូចអាត្រីធំតើងាប់ប្រមាណដើម្បីចិញ្ចឹមកូនម្នាក់នេះតាមស្រួលបោករាប់រយក្បាលមែនទេញោមកូនមួយរាប់រយក្បាលអំពើហ្នឹងកូនមានតាន់បានចាប់អារម្មណ៍ឯណាកូនចាប់អារម្មណ៍ថាពេលម៉ែអាយុ60បានទៅវត្តទៅហើយចុះកាលម៉ែអាយុ20 30 40ដែលកំពុងតែចិញ្ចឹមយើងតើម៉ែបាបប្រមាណតើឪបាបប្រមាណណាញាតិញោមតើលួចគេកុហកគេឆបោកគេយ៉ាងម៉េចខ្លះដើម្បីឲ្យតែបានទ្រព្យសម្បត្តិនោះយកមកចិញ្ចឹមកូនយកមកទំនុកបំរុងកូននេះបើគិតតែចំមិនមែនតិចទេណាញោមច្រើនណាស់អាយុ60ហើយក៏នៅកុហកគេដែរពេលខ្លះណាញោមដើម្បីតែកូនហើយចៅតើអាហ្នឹងឯងដែលត្រង់ចំណុចហ្នឹងដែលយើងថាចុះខ្ញុំអាចទៅប្រែតទៅអត់ណោះអត់ចាំបាច់សួរគេទេសួរខ្លួនយើងថាចុះកាលនោះខ្ញុំធ្វើបាបអីអត់ណោះអាហ្នឹងសួរអញ្ចឹងបានមិនត្រូវឯងញោមញោមញាតិញោមលឺអត់សួរអញ្ចឹងបានត្រូវដែរដូចគុណយកដូចកណារាល់ថ្ងៃស្លាប់ទៅកើតឯណាលោកអត់ដឹងទេតែពិចារណាខ្លួនឯងថាតើទង្វើរបស់ខ្ញុំតាំងពីក្មេងមកដល់ឥឡូវធ្វើនឹងខ្ញុំស្លាប់ទៅកើតឯណាដឹងខ្លួនឯងដោយច្បាស់អត់មានអ្នកណាប្រាប់ទេគឺត្រូវដឹងច្បាស់អញ្ចឹងទៅមកកូនទាំងឡាយដូចគ្នាក្រោយពេលដែលគាត់ស្លាប់ទៅក៏យើងពិចារណាដែរថាទង្វើបែបនេះតើម្ដាយខ្ញុំអាចទៅកើតទីហ្នឹងឲ្យអត់ទេហើយសយអត់ទៀងដឹងថាម៉ែទៅឯណាមិនដឹងទៅប្រែតក៏មិនដឹងមិនដឹងទៅឋានសួគ៌ក៏មិនដឹងត្រង់ដែលមិនដឹងបានយើងនាំគ្នាធ្វើក្រែងលោគាត់ផ្្លាត់សតិទៅកើតប្រែតខ្ញុំធ្វើពេលហ្នឹងអាចជួយដល់គាត់ដើម្បីឲ្យរួចអំពីទីដែលថោកទាបបានចៃដន្យចុះមកគាត់ទៅកើតទេវតាខ្ញុំធ្វើពេលហ្នឹងយ៉ាងម៉េចដែរថាឲ្យបុណ្យដែលជូនដល់គាត់រឹតរឹងជាភ័យយោភាពនៅឯឋានទេវលោកនោះទៀតតែវាពិបាកញោមព្រោះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាសត្វដែលឡើងទៅកាន់ឋានសួគ៌ដូចស្នែងគោហើយសត្វដែលទៅអបាយភូមិដូចរោមគោហើយរោមឲ្យស្នែងយើងគិតខ្លួនឯងទៅដឹងហ្នឹងមែនទេញោមណោះនេះគិតខ្លួនឯងដឹងតើរោមប្រមាណរោមតើស្នែងមានប្រមាណក្នុងគោមួយអញ្ចឹងនៅក្នុងចំណោមហ្នឹងយើងគិតមើលតើទៅអបាយភូមិប្រមាណហើយទៅទេវលោកប្រមាណអញ្ចឹងសង្ស័យក្នុងហ្នឹងមានញាតិខ្ញុំមួយហើយមានញាតិដែរហ្នឹងគិតដែរណាសង្ស័យមានខ្ញុំមួយទៀតផងមិនដឹងว่าមិនដែលស្គាល់សិលផងទេខ្ញុំគួរទៅមិនទៅឯណាអាហ្នឹងគិតមើលខ្លួនឯងណាញោមគូមិនគូឯណាទេដូចមិនតាន់សមទេទៅខ្សែជាងទេដូចសមទេទេចាំហាជាងបានសមទេអត់ទេអាហ្នឹងគិតខ្លួនឯងណាក្រែងលោចំណោមនៃរោមគោទាំងអស់នោះវាមានចំណោមនោះជាមួយយើងដែរឃើញទេញាតិញោមតើអាចចឹងញាតិញោមអានេះគ្រាន់តែបញ្ជាក់ជូនញាតិញោមពិចារណាថាក្រែងលោ ចុះបើគាត់ទៅកាន់ប្រែតហើយដូចអាត្មាថាប្រែតឈ្មោះបរតតោបជីវកៈប្រែតហ្នឹងតែគាត់បានអ្វីហូបបានអ្វីពិសាហើយកុំជឿគេតែប្រែតមានតែខែភ្ជុំមកមិនប្រែតមានតែខែភ្ជុំទេអាអត់ភ្ជុំក៏មានប្រែតដែរបាទហើយមានអ្នកខ្លះមិនជឿទេអត់ជឿប្រែតសោះអាឡងដូចអាលឹកទុំអាណិតដែរអាណិតដែរមិនទេគេមិនមែនឲ្យអញ្ចឹងទេទៅដល់ប្រសង់គេឲ្យដោយបូជាទានបាននេះតែឲ្យដោយគោរពដែរដោយគោរពឲ្យទានដូចគ្នាប៉ុន្តែឲ្យខុសគ្នាឃើញទេញាតិញោមអញ្ចឹងបានន័យថាបុគ្គលដែលចង់សម្រេចដល់អ្នកស្លាប់មិនមែនឲ្យដោយករណាទានចំពោះអ្នកកំសត់ទុរគតហ្នឹងដែលអត់មានគុណធម៌សោះឲ្យអត់សម្រេចទេឧទាហរណ៍មួយទៀតញាតិញោមឆាប់យល់សម័យបច្ចុប្បន្ននេះញាតិញោមសិតអ្នកចេះប្រើទូរស័ព្ទអស់ហ่ะតើទាំងនឹងមុខនេះទាំងមុខញញឹមទាំងនឹងមុខជូជូទាំងអស់ហ្នឹងសិតចេះប្រើអស់ហ่ะមែនទេញោមណោះសិតចេះប្រើទូរស័ព្ទបើអត់មានលុយទេទេចេញទេអត់ទេផ្ញើសារចេញទេអត់ដែរព្រោះវាអត់មានលុយផ្ញើសារមិនចេញទេក៏មិនចេញហើយតែប្រុងទេទៅណាថាទេទៅបងនៅប៉ោយប៉ែត012ចុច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 លេខត្រូវតែទេទៅគេប្រាប់ថាលេខដែលលោកអ្នកហៅគឺហៅចេញមិនបានវាអត់លុយគេនិយាយចឹងវាអត់លុយចាឥឡូវធ្វើយ៉ាងម៉េចដើម្បីហៅទៅបងនៅប៉ោយប៉ែតហ្នឹងឲ្យបានលឺឲ្យបានដកតើតែដាក់លុយមែនទេញោមដល់ដាក់លុយទៅហើយដល់ដាក់លុយដល់ពេលលុយហ្នឹងមាននៅក្នុងគណនីរបស់យើងយើងទេទៅលេខនោះបានតែលេខនោះបើសិនអត់ដាក់លុយហើយទទួលមិនបានទៀតបិទទៀតទេទៅគេថាមិនមានការឆ្លើយតបទេចឹងពេលដែលយើងទេមិនចូលគិតយ៉ាងម៉េចលុយនឹងវាអស់ទេថាអត់អស់ទេលុយដល់ដដែលទេមិនចូលផងមែនទេញោមណោះចាស់ហើយបានទេមិនចូលមកអំពីនៅនោះព្រមបើយ៉ាងណាមិញបើសិនបុគ្គលនោះស្លាប់ទៅតកើតជានរកផលហុចទៅមិនដល់ទេផលនេះនឹងត្រឡប់មកយើងវិញឃើញទេញោមហើយបុគ្គលដែលអាចមានអានុភាពទេទៅនោះបានអាស្រ័យយើងមានលុយញោមចឹងដែរមានអានុភាពឧទ្ទិសឲ្យអ្នកស្លាប់បានតើតែញោមមានបុណ្យសិនបើញោមអត់បុណ្យឧទ្ទិសឲ្យយ៉ាងម៉េចណាញោមណោះណាញោមមកជូជូណោះបើយើងអត់មានបុណ្យតែយើងគួរឧទ្ទិសឲ្យអ្នកស្លាប់យ៉ាងម៉េចដោយទូរស័ព្ទអត់លុយបើទូរស័ព្ទអត់លុយមិនចាំបាច់ទេទៅបងនៅប៉ោយប៉ែតទេទេតែប៉ាឡោនៅវត្តបទុមក៏មិនចូលដែរមែនទេញាតិញោមមិនបាច់និយាយតប៉ោយប៉ែតទេតែព្រះអង្គឡងសភាពសំពៅមាសក៏ទេមិនចូលដែរកុំថាឡើយប៉ាឡោក្បែរវាំងនោះបាទហេតុអីមកអំពីរបស់យើងវាអត់លុយចឹងបើសិនជាយើងអត់បុណ្យកុំថាឡើយឧទ្ទិសដល់ប្រែតសំបីតែអត់បុណ្យញ៉ាំងខ្លួនឯងឲ្យប្រព្រឹត្តទៅសេចក្តីសុខក៏មិនបានផងដូចគ្នាអត់ខុសគ្នាទេញាតិញោមចឹងគួរគិតយ៉ាងម៉េចតើខ្លួនរបស់យើងមានបុណ្យទេនៅឃើញទេអ៊ីមីណាបញ្ញតេចេនៈឃើញទេដោយដៃជះនៃបុណ្យនេះណាបុណ្យអីបុណ្យនេះថាបុណ្យដែលខ្ញុំកំពុងធ្វើនេះធ្វើអីខ្លះដូចញោមធ្វើឥឡូវធ្វើអីខ្លះថ្វាយបង្គំព្រះបានបុណ្យទេបានទេអ្នករៀបព្រះរៀបអីហ្នឹងថ្វាយបង្គំព្រះបានបុណ្យទេបានថ្វាយបង្គំព្រះហើយគឺគេឲ្យញោមសុំសិលហើយសុំសិលបានបុណ្យទេបានសុំសិលហើយគឺប្រកាសជារតនានិមន្តលោកសូត្រមន្តហើយពេលដែលលោកសូត្របានបុណ្យទេដែលក្រោយមកស្ដាប់លោកទេអ្នកដូចញោមអង្គុយស្ដាប់អញ្ចឹងស្ដាប់មានបញ្ញាស្ដាប់ចេះពិចារណាស្ដាប់ដោយយោនិសោមនសិកាបានបុណ្យទេបានបើស្អែកឡើងដែលយើងត្រូវឧទ្ទិសដល់អ្នកស្លាប់គឺយើងមានកំភួននៃបុណ្យនឹងចូលនៅក្នុងខ្លួនបាត់ទៅហើយអានុភាពរបស់យើងមានស្រេចដោយទូរស័ព្ទដែលអត់លុយបានបញ្ចូលលុយបាទឧទ្ទិសពេលដែលយើងថ្វាយទានហើយណាញាតិញោមពេលដែលយើងថ្វាយទានប្រគេនដល់សង្ឃរួចហើយ អ៊ីទាំងវញាតិហ្នឹងហៅទៅសុខេតាហៅទៅញាតិយោរីទៀតនេះចូលមេលដល់ញាតិរបស់ខ្ញុំសូមឲ្យញាតិរបស់ខ្ញុំដល់នៅសេចក្តីសុខចោះតែប៉ុណ្ណឹងចោះហើយឲ្យស្ដាប់លោកសូត្រទៅមិនបាច់ទៅជឹកអ៊ុយជឹកអ៊ុយមាត់ហើបមាត់រីកទៀតទេមិនបាច់ទេតែប៉ុណ្ណឹងទៅបានហើយអង្គុយឲ្យតែស្ងៀមស្ដាប់លោកឲ្យតែស្រួលទៅហើយមិនបាច់លោឡាមិនបាច់ហៅម៉ែហៅកុងអីទៀតទេថាតែប៉ុណ្ណឹងទៅវាស្រេចបាត់ទៅហើយណាឈ្មោះតែយើងមានអានុភាពនៃបុណ្យដោយដោយអាត្មាលើកឡើងថាទូរស័ព្ទអញ្ចឹងតែមានលុយឲ្យទេទៅណាក៏បានដែរកុំថាឡើយស្រុកខ្មែរទេទៅអាមេរិកក៏បានដែរមែនទេញោមដល់ណាញោមដល់ហើយតែអត់លុយកុំថាឡើយនៅត្រឹមថ្នោតជ្រុំនេះតើតែជាប់ផ្ទះហ្នឹងទេមិនចេញផងអាហ្នឹងដូចគ្នាណាបុណ្យមួយមួយហ្នឹងគឺយើងសន្សំបុណ្យឈ្មោះថាអ្នកផ្ដើមបុណ្យគឺសន្សំបុណ្យយកឲ្យខ្លួនឯងមានបុណ្យដើម្បីឧទ្ទិសឲ្យអ្នកស្លាប់ដូចយើងមានទឹកហើយយើងគ្រាន់តែបង្ហូរឲ្យទេបាទគ្រាន់តែបង្ហូរឲ្យទេអ្នកឯណោះចាំតែទទួលទេចាំតែទទួលមកមុខទេចឹងហើយបានព្រះមហាថែលោកសួរថាចុះញ៉ាំងឲ្យពេញឲ្យសាកនឹងបង្ហូរឲ្យអ្នកស្លាប់អ្នកស្លាប់ចាំទទួលនឹងតាមសេចក្តីដែលលើកឡើងថាយៈថាវរិវហាបរាបរិពុរិន្ទសាករាំងណាអេវមេវៈអ៊ីតោតនំបេតានំឧបកបតិទានដែលផ្ញើទៅដល់ទាយុទាយិកាទិឲ្យហើយនោះនឹងរមែងសម្រេចដល់អ្នកចែកឋានទៅកាន់លោកខាងមុខអីចឹងមកអានឹងដូចគ្នាអញ្ចឹងចឹងគេសួរថាចុះបើមានប្រែតមែនហេតុអីមើលមិនឃើញណែគេសួរអញ្ចឹងហ៎ញោមញោមណែកន្លែងហ្នឹងមួយទាល់មកទាល់ទាំងលោកទេទាល់ទាំងអ្នកស្ដាប់ចឹងបើគេថាមានប្រែតមែនហេតុអីមើលមិនឃើញចាអាត្មាសួរវិញគួរឲ្យឆ្ងល់ដែរយើងអត់ទាន់ចាំបាច់ស្លាប់ទេអត់ចាំបាច់មានចក្ខុទឹកសោតៈទឹកអីទេចេះឆ្ងល់ថាទូរទស្សន៍យើងទិញឲ្យដាក់នៅផ្ទះឯអ្នកចាក់នៅឯប៉ោះគេឯនោះចុះវារត់តាមណាមកចូលឯងមើលរូបបានឆ្ងល់ដែរអានឹងយើងមិនបាច់ចាំរឿងថាប្រែតប្រែតយើងឆ្ងល់អានោះគេចាក់នៅឯប៉ុស្តិ៍គេនោះឯងអង្គុយដល់ផ្ទះមើលឃើញគ្រប់តែប៉ុស្តិ៍វារត់ចូលតាមណាដើរមើលកគូតវាអត់ឃើញទេមើលពីក្រោយអត់ឃើញទេយ៉ាងម៉េចវាមកតាមណាបើរអានឹងឃើញមិនបាច់ឆ្ងល់ប្រែតទេមែនទេញោមណោះមិនបាច់ឆ្ងល់ប្រែតទេហើយអ្នកចេះប្រើទូរស័ព្ទមានច្រើនណាស់សរសេររាយពិសេសសរសេរហើយយកផ្ញើទៅឲ្យអ្នកនោះឧទាហរណ៍ How are you សរសេរតែប៉ុណ្្នឹងបាន How are you ហើយចុចបញ្ជូនទៅដាក់លេខឡុងសភាពចូលផ្លុក How are you ឯនោះចុះសួរតែតើយើងសរសេរនេះនៅណានៅតដែលវាលុបទេតនោះបាត់ទេវាលុបទេថាអត់ផចុះវាចូលតាមណាចុះទូរស័ព្ទឯងទៅនេះទូរស័ព្ទលោកដល់នោះអានឹងរកមិនឃើញផងទៅចង់មើលប្រែតយ៉ាងម៉េចមែនទេញោមណោះណាញោមណោះនោះឲ្យទៅឆ្ងល់រឿងប្រែតប្រែតនោះយ៉ាងម៉េចប្រែតមើលមិនឃើញចុះប្រហែលប្រព័ន្ធហ្នឹងយើងមើលមិនឃើញទៅទៅអាបច្ចេកវិទ្យាបច្ចុប្បន្នមិនឃើញផងចុះតម្រាប់ដោយអានុភាពនៃដៃជះរបស់បុណ្យឯនោះទៅមើលយ៉ាងម៉េចឃើញទេញាតិញោមអានោះយើងតើពិចារណាដោយបញ្ញាបានដឹងថាអូណោបច្ចុប្បន្ននោះវាអញ្ចឹងណោអតីតវាអញ្ចឹងណោអនាគតវាអញ្ចឹងណោតើរហូតណនឹងឃើញបានដឹងថាអើខ្ញុំធ្វើបុណ្យហ្នឹងវាអញ្ចឹងមែនចឹងបាទខ្ញុំធ្វើហ្នឹងណាខ្ញុំហ្នឹងបើសន្សំធម្មពលបុណ្យណាដោយអានុភាពនៃបុណ្យហ្នឹងណាឧទ្ទិសដល់អ្នកស្លាប់បើខ្ញុំអត់បុណ្យហ្នឹងទេអ្នកស្លាប់អត់បានទទួលយកបុណ្យហ្នឹងដែរតែប៉ុណ្្នឹងឯងនេះខ្វះខាតយ៉ាងណាមហាថៃជួយបំពេញបន្ថែមសូមនិមន្តជ្រាបអនុមោទនាទុកឲ្យព្រះអង្គព្រះអង្គដែលលោកមិនអ្នកទេសហ្នឹងលោកមុនទៅចោះខ្មែរចាំមកទេសតែញោមទឹមសមឿនហ្នឹងគឺចង់បានសង្ឃទានផងអញ្ចឹងក៏ថ្ងៃហ្នឹងចំថ្ងៃតនេថ្ងៃ10ធ្នូ2015ទិវាសិទ្ធិមនុស្សផងអញ្ចឹងឲ្យសិទ្ធិដល់ញោមញាតិទៅខ្មែរបាទមកដល់ទីនេះសម្ដែងធម៌នៅនឹងគេហដ្ឋានរបស់ញោមទឹមសមឿនហើយឥឡូវអបាតនេះមិនដឹងជាត្រូវលើកពីអីបើកូនកន្លោះក្រមុំនេះការហើយហើយហើយញោមញោមពុទ្ធបរិស័ទធ្លាប់ស្ដាប់ហើយថាតែមិនដែលសូវច្បាស់មុខមាត់ណាបើហើយអាត្មាហ្នឹងទេសយូរហើយ តើទេសតាំងក្មេងតាំងពី10 15មកញោមឥឡូវ30គុណវាឡើងប្រហែលឆ្នាំហើយ15ឆ្នាំហើយបើទេសទេសទេសពេកឥឡូវចិត្តអត្រែតទៅថាមិនទាន់ឃើញមុខលោកផងហ្នឹងហើយឥឡូវគិតយ៉ាងម៉េចអាត្មាគិតថាដើរទៅទេសនាតាមផ្ទះតាមភូមិស្រុកញាតិញោមហ្នឹងឲ្យឃើញមុខឲ្យអស់ហើយឈប់ទេសឥឡូវតែឃើញមិនទាន់អស់ទៀតគិតយ៉ាងម៉េចទៅបាទប៉ុន្តែយ៉ាងណាធម្មទានដែលត្រូវសម្ដែងពេលនេះគឺសម្ដែងកំដរមហូបអត់តាន់ឆ្អិនអត់តាន់ឆ្អិនអញ្ចឹងទេសឲ្យឆ្អិនណាចាំឈប់ទេសតើហ្នឹងហើយសង្ឃទានសង្ឃៈហ្នឹងប្រែថាពួកបសងជាងខសង្ឃៈហ្នឹងប្រែថាពួកប្រែថាក្រុមប្រែថាដូចគ្នានឹងសង្ឃទានអ្នកហ្នឹងប្រែថាឲ្យតើដល់ឲ្យរួមចូលគ្នាមកសង្ឃទានហ្នឹងប្រែថាឲ្យទានជាមួយនឹងព្រះសង្ឃចឹងថ្ងៃហ្នឹងឲ្យជាមួយសង្ឃបានញាតិញោមមានកផងមានទឹកត្រីទឹកស៊ីអ៊ីវត្រីខនិងទឹកក្រូចទឹកបរិសុទ្ធអីលាក់នឹងលាក់នេះសិតតែយកមកនេះដោយសារដឹងថាអាត្មាហ្នឹងកូនហ្នឹងវាច្រើនបើហើយអាត្មាហ្នឹងជាបើនិយាយចំតែជាបិតាសង្ឃវត្តប្រាសាទនាងខ្មៅហើយព្រះអង្គភិនវុធីជាមេដាសង្ឃវត្តប្រាសាទនាងខ្មៅបិតាហ្នឹងគេមិនសូវនៅត្រង់ផ្ទះទេគេដើររចំណូលហ្នឹងយកទៅឲ្យម៉ាក់វានៅផ្ទះចាំកូនបើឥឡូវត្រូវកើតទៀតនៅថ្ងៃទី26ខាងមុខនេះខែធ្នូហ្នឹងរហូតដល់ទៅ76ព្រះអង្គដែលត្រៀមនឹងបួសណាញោមឥឡូវពោពោះចិត្តកើតណាពោះវាពោម្ដង70ជាងញោមតើនឹងដល់ពេលកើតកើតម្ដង76កូនប្រុសទាំងអស់គ្មានស្រីមួយទេហើយកាត់តាមឪដូចបេះដាក់គឺថាបើកោកោទាំងអស់បើថាស្លៀកពាក់ស្បង់ជីវរស្លៀកពាក់ទាំងអស់ចឹងហើយបានញាតិញោមចេះតែបានជួយគ្រប់កន្លែងដូចជាអង្គទឹកត្រីទឹកស៊ីអ៊ីវបើអរគុណណាស់ឥឡូវអាត្មានិយាយបញ្យលញាតិញោមរឿងសង្ឃទាននឹងតិចគឺធ្វើជាមួយនឹងព្រះសង្ឃនឹងព្រះសង្ឃនឹងគឺទូទៅទាំងអស់មិនមែនព្រះសង្ឃវត្តនេះព្រះសង្ឃវត្តនោះឯងអត់មានវត្តនេះវត្តនោះទេបើលោកអញវត្តនេះហើយលោកយាយឯងវត្តនោះអត់មានទេបើហើយវត្តយើងវត្តមហាមន្ត្រីហើយវត្តយាយឯងវត្តសំពៅមាសហើយវត្តយាយនោះវត្តបតុមណាហើយវត្តតានៅវត្តវត្តកោះវត្តបវត្តនៅវត្តចិនដំដែកអត់មានទេបើគឺបានន័យថាព្រះសង្ឃនេះគឺទូទៅជាក្រុមដូចគ្នាបានឈ្មោះថាព្រះសង្ឃទៅដល់ទីណាខេត្តណាតំបន់ណាកន្លែងណាឲ្យតែមានអ្នកបួសនឹងគឺជាព្រះសង្ឃជាសាវករបស់ព្រះសម្មាសម្ពុទ្ធដូចគ្នាអានឹងចឹងណាញាតិញោមជាសង្ឃសាវករបស់ព្រះសម្មាសម្ពុទ្ធដូចគ្នាប៉ុន្តែបើទៅទីណាតំបន់ណាកន្លែងណាដែលមិនមែនមានអ្នកបួសនៅក្នុងសាសនាទេគឺមិនមែនជាសង្ឃសាវកបើមិនមែនជាសាវករបស់ព្រះសម្មាសម្ពុទ្ធទេសប្តាហ៍ថ្ងៃព្រះសង្ឃលោកមានបែងចែកនិងបែងចែកឋានៈតួនាទីមុខមាត់បើហើយញោមញោមហ្នឹងចឹងដែរព្រះសង្ឃរាប់តាំងពីសម្ដេចសង្ឃនាយករងព្រះរាជាគណៈព្រះមន្ត្រីសង្ឃព្រះអនុគុណមេគុណចៅអធិការលេខារហូតដល់លោកធម្មតាលោកមានតួនាទីរបស់លោកត្រូវបែងចែកតាមគណៈសង្ឃនឹងធ្វើការនៅក្នុងប្រទេសបំរើឲ្យពុទ្ធសាសនាតែលទានរបស់ញាតិញោមគាត់ធ្វើលក្ខណៈចែកតាមសង្ឃដែរនេះអាត្មានិយាយមួយចំនួនណាញាតិញោម អ្នកខ្លះគាត់មានមុខមាត់សម្បើមតិចទៅគាត់ថាអត់ធ្វើទេជាមួយលោកធម្មតាហ្នឹងធ្វើជាមួយលោកមានតួនាទីទៅដូចរៀងកក់ក្ដៅអញ្ចឹងណាញាតិញោមណែអ្នកខ្លះរៀងសម្បូរទ្រព្យធនធានបន្តិចទៅធ្វើទានជាមួយនឹងលោកនេនធម្មតាមិនធ្វើទេតើតាអនុគុណឬបរិជាគណៈឬមន្ត្រីសង្ឃអីទៅដូចរៀងកក់ក្ដៅអានេះតាមអាត្មាសង្កេតមើលញាតិញោមធ្លាប់ឃើញអញ្ចឹងដែរញាតិញោមដល់ឯកឧត្តមលោកជំទាវលោកអុកញ៉ាបើគាត់ធ្វើបុណ្យម្ដងម្ដងលោកតូចតូចមិនសូវទេនេះថ្មនិយាយមួយចំនួនទេគេលោកឯកឧត្តមលោកជំទាវលោកអុកញ៉ាគាត់ស្ដាប់ឮទៅថាគាត់ទាំងអស់មែនទេថាមួយចំនួនគាត់ធំគាត់ខ្ពស់តលយកអ្នកខ្ពស់ទៅដែរនឹងបានទៀនគាត់ដែររៀងដូចពេញដៃពេញជើងហើយដល់ទៅពេលអ្នកខ្សត់ទ្រព្យអ្នកមិនសូវសម្បូរទ្រព្យអត់ហ៊ានទៅនិមន្តលោកធំធំទេបើសុកចិត្តលោកអាមេអាម៉ក់អាចកអាចែមនៅវត្តហ្នឹងទៅបានដែរគឺមិនយើងវិញអ្នកក្រហើយនរណាអ្នកចែកយើងអ្នកចែកព្រះអត់ដែរចែកចឹងទេបើយើងអ្នកចែកញាតិញោមអ្នកចែកដោយអាត្មានេះលោកអ្នកបួសអត់មាននេតិតួនេតិបុណ្យស័ក្តិអីទេញាតិញោមត្រូវតែអោនលំទោនជាមួយនឹងព្រះសង្ឃជានិច្ចហ្នឹងយើងមើលសម័យព្រះយើងចាំធៀបមកសម័យបច្ចុប្បន្នយើងមើលទៅសម័យព្រះសិនសម័យព្រះអង្គគង់នៅព្រះមហាក្សត្រដូចជាព្រះបាទប្រសេនតិកោសលជាស្ដេចផែនដីនៃក្រុងសាវត្ថីព្រះបាទពំពិសារីជាស្ដេចផែនដីនៃក្រុងរាជក្រឹសបើជាដើមព្រះសង្ឃមិនចាំបាច់តលបរិជាអោនលំទោនចំពោះតែព្រះសម្មាសម្ពុទ្ធទេឲ្យតែព្រះសង្ឃលោកយល់ណាញាតិញោមលោកយល់ឲ្យតែព្រះសង្ឃអ្នកទៅបួសក៏ដែរឲ្យតែព្រះសង្ឃព្រះបាទប្រសេនតិលោកបតីលោកទលាយក៏ឲ្យតែព្រះសង្ឃដោយកាលរឿងព្រះអង្គមួយអង្គពនាមកណ្ឌធានថេនោះដែលលោកសាងប្រភ្នោះឲ្យកម្មរបស់លោកដែលទៅបណ្ឌបាតឃើញតែស្រីដើរតាមរហូតហើយធៀបបិទហ្នឹងអត់មានមនុស្សស្រីដើរតាមទេប៉ុន្តែកម្មពីអតីតឲ្យផលមកបួសឲ្យទៅបណ្ឌបាតមនុស្សស្រីដើរតាមរហូតអ្នកដាក់បាតហ្នឹងដាក់បាតប្រសងហើយថាអានេះចំណែកលោកម្ចាស់ហើយប៉ុណ្ណេះទៀតចំណែកស្រីស្នេហ៍លោកម្ចាស់នៅពីក្រោយលោកចេះឆ្ងល់មកដូចអត់ឃើញទេប៉ុន្តែអ្នកដាក់បាតនោះឃើញណាញាតិញោមញាតិញោមញាតិញោមយល់អត់ហ្នឹងហើយលោកអត់ឃើញទេប៉ុន្តែមនុស្សទាំងឡាយមើលទៅឃើញលោកបិណ្ឌបាតឲ្យចូលទៅវត្តប្រសង់នៅក្នុងវត្តហ្នឹងឃើញស្រីដើរតាមទៅរហូតទៅឆាន់ទៅវច្ចកុដទៅកុដទៅអីហ្នឹងឃើញរហូតក៏នាំគ្នាថាលោកមិនកើតលោកទ្រុះសិលកុំឆាន់បាយជាមួយឃើញទេកុំឆាន់បាយជាមួយកុំសមាគមនៅជាមួយកុំធ្វើឧបោសថជាមួយលោកហ្នឹងលោកទ្រុះសិលហើយស្រីដើរតាមរហូតចំពោះលោកតែម្ដងលោកអត់ដឹងទេញាតិញោមលោកមិនដឹងទេតែភិក្ខុសង្ឃកាលនោះយករឿងនេះទៅជម្រាបដល់ព្រះបាទដែលជម្រាបដល់លោកសេដ្ឋីអនាថបិណ្ឌព្រោះគាត់ជាម្ចាស់វត្តប្រាប់ទៅលោកសេដ្ឋីជួយដេញលោកនឹងចេញផងលោកនេះមិនសូវស្រួលទេពួកលោកទ្រុះសាលហើយតណាតណាស្រីដើរតាមរហូតក្នុងនាមអនាថបិណ្ឌជាឧបាសកជាម្ចាស់វត្តហ្នឹងមិនមែនដូចយើងសពថ្ងៃទេសពថ្ងៃនេះបើសិនរឿងហ្នឹងយកទៅជម្រាបដល់ឧបាសកម្ចាស់ស្រុកម្ចាស់វត្តអត់គិតវែងឆ្ងាយទេលោកគួរណាទៅអញ្ចឹងអត់ទេតាមពិតអាណាតបិណ្ឌក៏គិតអញ្ចេះរឿងប៉ុណ្ណឹងចាំបាច់អីយើងទៅលូកដៃធ្វើអីព្រះសម្មាសម្ពុទ្ធអញ្ចឹងលោកជ្រាបបាត់ទៅហើយរឿងហ្នឹងនោះអញ្ចឹងក៏ទូលទៅលោកលោកម្ចាស់ខ្ញុំកណាមិនលូកដៃជាមួយរឿងសង្ឃឡើយតែប៉ុណ្ណឹងចប់ អាណាថាបិណ្ឌដូចជាមិនខ្វល់រឿងហ្នឹងយករឿងហ្នឹងទៅជម្រាបដល់ឧបាសិកាវិសាខាឧបាសិកាវិសាខាក៏គិតចឹងដែររឿងនេះប្រកាសជាព្រះអង្គជ្រាបហើយចឹងគាត់មិនលុកដៃទេមើលទៅដូចជាគាត់មិនខ្វល់ភិក្ខុសង្ឃទាំងឡាយយករឿងនេះទៅទូលដល់ព្រះបាទបសេនតិកោសលណែព្រះបាទបសេនតិកោសលលើកសេនាលើកតបមកពាត់គាត់លោកមែនហើយដល់ពេលចូលទៅដល់កត់ឃើញលោកចុះពីកត់ខចុះមកស្រីដើរតាមមែនដូចលោកទៅប្រាប់មែនទ្រុសិលមែនលោកនោះចឹងក៏មុនលោកឡើងមកវិញមុនលោកឡើងមកមនុស្សស្រីដើរតាមព្រះជាចូលទៅមើលតាមបាញ់មិញនៅឯណាមើលក្រោមគ្រែក៏មិនឃើញមើលនៅកន្លែងណាក៏មិនឃើញហ៊ីនៅឯណាចឹងឲ្យលោកចុះទៅវិញចុះទៅវិញឃើញដើរតាមទៀតទៅមើលក៏មិនឃើញ3ដងដានបរិជាទៅអោណនេះជាកម្មរបស់លោកទេតាមពិតមិនមែនមានស្រីឯណាដើរតាមចឹងទេចឹងបានបរិជាថាលោកម្ចាស់ចាប់ពីពេលនេះតទៅលោកម្ចាស់ទៅបិណ្ឌបាតឯណាក៏មិនបានចង្ហាន់ដែរឥឡូវលោកម្ចាស់ទៅបិណ្ឌនៅក្នុងវាំងទៅខ្ញុំកណាអ្នកទំនុកបំរុងព្រះអង្គឃើញទេញាតិញោមទៅបានភិក្ខុសង្ឃទាំងឡាយនេះលោកមានចិត្តរង្គៀសឲ្យបរិជាមកដេញលោកនឹងចេញបែរជាបរិជាស្រឡាញ់លោកនឹងឲ្យលោកនឹងទៅបិណ្ឌនៅក្នុងវាំងទៀតព្រោះបរិជាលោកយល់ណាព្រោះលោកដឹងណាយើងគិតដំបូងដល់បរិជាតិចសរាយការភ្លាមមកផ្លែតប៉ុន្តែដល់ពេលគិតដល់មែនតែនទៅបរិជាលោកយល់ដោយបញ្ញារបស់លោកអនុញ្ញាតឲ្យលោកទៅបិណ្ឌនៅក្នុងវាំងទៅបានភិក្ខុសង្ឃទាំងឡាយយករឿងហ្នឹងទៅទូលដល់ព្រះដ៏មានវិភាកព្រះដ៏មានវិភាកហ្នឹងក៏ហៅភិក្ខុទាំងឡាយហ្នឹងមកសួរអញ្ចឹងមែនឬបើពិតព្រះអង្គអញ្ចឹងមែនចុះកោនដៈធានថេហ្នឹងលោកនិមន្តទៅណាហើយតែបើពិតព្រះអង្គលោកនៅខាងនោះអញ្ចឹងទៅហៅលោកមកទៅបានសួរទ្រុសិលមែនទេអត់ទេព្រះអង្គខ្ញុំព្រះអង្គមិនទ្រុសិលទេអ្នកលោកអស់នេះអ្នកទ្រុសិលមកចោតខ្ញុំព្រះអង្គអ្នកទ្រុសិលត្រូវហើយមនាលភិក្ខុទទួលយកកម្មរបស់អ្នកចោះព្រោះអ្នកបំពេញពីអតីតមកកាលសម័យពុទ្ធពនាមកាសបៈភិក្ខុសង្ឃពីរព្រះអង្គស្រឡាញ់គ្នាអ្នកហ្នឹងទៅកើតជាទេវតាចង់បំបែកលោកនឹងមើលតើលោកនឹងប្រេះឆាគ្នាឬក៏អត់លោកនិមន្តទៅធ្វើបោសុតភិក្ខុព្រះអង្គលោកដល់ពេលក្នុងកន្លែងផ្លូវមួយវាចង់បាត់ជើងហៅថាដោះទុកសត្វចូលទៅឲ្យភិក្ខុព្រះអង្គចាំផ្លូវទេវតានិមិត្តជាមនុស្សស្រីដើរតាមលោកចូលទៅក្នុងព្រៃមកសទូលោកហើយចេញមកវិញមនុស្សស្រីទេវតានិមិត្តហ្នឹងធ្វើជាតជុះសក់តជុះសពុតស្លៀកសពុតហើយភិក្ខុដែលឈរចាំនេះថាខ្ញុំកណាឈប់ដើរចូលលោកទ្រុសិលហើយលោកឯងមិនទ្រុសិលឃើញទេញាតិញោមលោកឯនេះមានដឹងឯណាភាវៈពិតលោកនៅតែល្អប៉ុន្តែទេវតាអ្នកមកបន្លំក៏ខឹងទៅយើងអត់ធ្វើអញ្ចឹងផងមកថាឯងទ្រុសិលលែងត្រូវគ្នាញាតិញោមឆ្លោះគ្នាឆ្លោះគ្នាក្រោយមកបានទេវតាឃើញឆ្លោះគ្នាពេកចេញសារភាពលោកម្ចាស់ហើយខ្ញុំកណាទេមិនមែនលោកម្ចាស់អង្គនោះប្រព្រឹត្តអសធម្មជាមួយនារីណាទេខ្ញុំកណាតាចង់សាកលោមើលតែដឹងចំណុចអញ្ចឹងទៅហើយក៏ភិក្ខុពីរអង្គហ្នឹងមិនស្រឡាញ់គ្នាដូចមុនដែរដូចពាក្យថាចានបែកយកទៅបិទកាវវិញវាមិនដូចអារបស់គេមែនតើណាមែនទេញោមអញ្ចឹងញាតិញោមសម័យនោះអញ្ចឹងហើយអាត្មាអត់ថាញាតិញោមណាទេថាខ្លួនអាត្មានោះឯងតើគឺធ្លាប់ជួបខ្លួនឯងអញ្ចឹងប៉ុន្តែនិយាយពីរឿងអ្នកមានឋានៈបុណ្យស័ក្តិមុខមាត់ប្រសង់ជួសង្ឃនិងជួពុទ្ធបរិស័ទហ្នឹងគឺអញ្ចឹងដូចជាចែកគ្នាដាច់ស្រឡះអញ្ចឹងទៅមកនេះឋានៈគាត់អ្នកធំហើយតើលមុនថ្នាក់ធំមកដែរឃើញទេអាឋានៈយើងអ្នកក្រអស់លោកនេនកពិកកប៉ុកហ្នឹងទៅនៅវត្តយើងអញ្ចឹងទៅអញ្ចឹងមកទៅជាចែកដាច់គ្នាបើហើយបើតម្រង់អង្គណាហើយទាល់តែអង្គហ្នឹងបាទគាត់សុខចិត្តបើថាមិនអង្គហ្នឹងទេគាត់មិនសុខចិត្តទេបើមិនបានទៅដល់ហ្នឹងទេសុំឲ្យតែជួបមុខដល់បន្តិចក៏បានបាច់អីបានច្រើនឲ្យជួបបន្តិចក៏អស់ចិត្តដែរអញ្ចឹងទៅនេះសាច់រឿងនេះមានសម្ដែងជាមួយនឹងនាងប្រជាបតិកោតមីដែលជាម្ដាយមីងព្រះអង្គណាញាតិញោម ប្អូនស្រីបង្កើតរបស់ឧបារបស់ព្រះនាងសិរិមហាមយាដែលនាងសោយព្រះវិឡាល័យទៅទុកព្រះសុថតនេះឲ្យប្អូនស្រីនឹងចិញ្ចឹមតាំងពីអាយុ7ថ្ងៃទៀតញោមរហូតដល់កន្លោះបានទៅបួសហ្នឹងបានទៅបួសបជន29បានទៅបួសស្រឡាញ់ណាស្រឡាញ់ព្រះសុថតណាស់ញាតិញោមកូនតមីនោះស្រឡាញ់ណាមិនមែនជាកូនបង្កើតទេប៉ុន្តែភរៈរបស់នាងត្រូវរក្សាដោយកូនបង្កើតកូនបង្កើតរបស់កូនតមីគឺព្រះនុននិងនាងរូបនន្ទាតែអត់ចិញ្ចឹមខ្លួនឯងទេឲ្យមេដោះជួយចិញ្ចឹមគាត់តែចិញ្ចឹមកូនរបស់នាងសិរិមហាមយាគឺព្រះសុថតហ្នឹងដល់ពេលទៅបួសបួសហើយឮតំណែងថាត្រាស់ជាពុទ្ធអព្រះអង្គនិមន្តមកវត្តនិក្រូធិរាមក្សត្រទាំងពីរនគរសាងថ្វាយនោះគាត់អណាគាត់ដាំកំបាសដោយផើងមាសគាត់ស្រោចទឹកគាត់រសាហើយគាត់យកមកត្បាញស្បង់ជីវរខ្លួនគាត់ដេស្បង់ជីវរខ្លួនគាត់របស់ដែលគាត់ធ្វើនេះគាត់តម្រង់តែព្រះសម្មាសម្ពុទ្ធដែលជាលោកកូនរបស់គាត់ប៉ុណ្ណោះហ្នឹងគាត់ធ្វើតែចឹងទេឲ្យតែព្រះអង្គយាងមកគឺថ្វាយធ្វើហើយត្បាញហើយជាជីវរស្អាតចេះយកទៅដល់វត្តនិក្រូធិរាមទៅដល់ថ្វាយព្រះអង្គព្រះអង្គត្រាស់ថាមនាលឧបាសិកាតថាគតមិនទទួលទេចង់បានបុណ្យច្រើនចូលថ្វាយជាមួយសង្ឃចោះធ្វើជាមួយតថាគតមិនបានបុណ្យច្រើនទេអ្នកញាតិញោមស្ដាប់ពាក្យហ្នឹងសិនហើយយើងយកទៅវិភាគអំបាលនៃព្រះសម្មាសម្ពុទ្ធលោកថាធ្វើជាមួយលោកបានបុណ្យអត់ច្រើនដូចធ្វើជាមួយសង្ឃផងពុទ្ធដែរញាតិញោមស្គាល់ពុទ្ធដែរពុទ្ធដែរពុទ្ធដែរហឺមិនអ្នកលេងទេពុទ្ធដែរធ្វើជាមួយពុទ្ធណាបានបុណ្យអត់ច្រើនដូចធ្វើជាមួយសង្ឃទេចុះប្រហែលពុទ្ធមិនបានបុណ្យផងត្រឹមបច្ច័យអធិការត្រឹមព្រះវិន័យធម៌ព្រះសមុព្រះអនុគុណថាបានបុណ្យច្រើនជាងពុទ្ធយ៉ាងម៉េចទៅពុទ្ធណាញាតិញោមណាញោមញោមពុទ្ធណាហឺពុទ្ធព្រះអង្គថាមិនបានបុណ្យច្រើនដូចធ្វើជាមួយសង្ឃទេណែខំស្រឡាញ់ខំទុកចិត្តឯងចាំតាំងពីតូចតាំងអាយុ7ឆ្នាំ7ថ្ងៃហើយខំសម្រិតសម្រាំងខ្លួនឯងបែរជាមកដល់លោកថាឲ្យឯងធ្វើជាមួយលោកសង្ឃអញ្ចឹងងាកទៅព្រះអានន្ទអានន្ទទៅក្មួយគាត់ណាញាតិញោមព្រះអានន្ទណានឹងអានន្ទអើយជួយអង្វរព្រះសាស្តាផងខ្ញុំកណាខំធ្វើដោយដៃខ្លួនឯងចិត្តចង់តម្រង់មករកព្រះអង្គអញ្ចឹងមកលើកម្ដងទៀតដល់លើកម្ដងទៀតព្រះសម្មាសម្ពុទ្ធត្រាស់ទៀតមនាលឧបាសិកាធ្វើជាមួយតថាគតបានបុណ្យមិនច្រើនដូចធ្វើជាមួយសង្ឃទេនេះយំហ្មងយំស្រឡាញ់ពេកណាញាតិញោមស្រឡាញ់ពេកបាត់ទៅបួសបាត់ដល់បួសឲ្យត្រឡប់វិញត្រាស់ជាពុទ្ធអណាថានឹងបានថ្វាយទានជាមួយពុទ្ធចិត្តចង់តម្រង់ប៉ុណ្ណឹងនៅតែមិនទទួលយំទៅមកយំមកអនន្តអនន្តវព្រះបពិតព្រះអង្គអនុគ្រោះទៅទោះបីជានាងមិនមែនជាញោមស្រីបង្កើតក៏នាងជាអ្នកចិញ្ចឹមបីបាច់រក្សាព្រះអង្គដែរមកអំពីនាងចិញ្ចឹមបីបាច់រក្សាព្រះអង្គនឹងហើយបានព្រះអង្គចង់ឲ្យនាងនឹងធ្វើឲ្យបានបុណ្យច្រើនមែនទេញាតិញោមមិនព្រះអង្គចិត្តដាច់ទេមកអំពីនាងអ្នកចិញ្ចឹមអ្នករក្សាជាម្ដាយមីងអ្នកចិញ្ចឹមអ្នករក្សាអញ្ចឹងហើយបាននាងមិនសមសោះយំម្ដងទៀតឃើញទេញាតិញោមហ្នឹងណាធ្វើទៀតអញ្ចឹងណាញាតិញោមណាបាទម្ដងទៀតបានព្រះអង្គលោកជ្រាបពីគណៈចិត្តរបស់នាងកោតមីបើមិនអញ្ចឹងទេកលក់ចិត្តគ្មានបានសទ្ធាបានបុណ្យអីទេក៏ព្រះអង្គត្រាស់អានន្ទម្នាក់អានន្ទយកបាតឯតថាគតអានន្ទហុចបាតទៅព្រះអង្គអធិដ្ឋានបាតនេះក្រៅអំពីអចិតៈគ្មាននរណារកឃើញទេអធិដ្ឋាននេះបោះទៅលើបាតទៅព្រះអង្គប្រើព្រះសិរីបុត្រទៅរទៅរមឃើញប្រើព្រះមោគលានទៅរមោគលានសំដែងរិទ្ធទៅរឋាននេះឋាននោះរមឃើញព្រះអរហន្តគ្រប់អង្គរមឃើញនៅសល់ព្រះអចិតៈនឹងអត់មានចេះស្អីគេទេញាតិញោមស្អីក៏មិនចេះស្អីក៏មិនចេះហើយរិទ្ធអីក៏មិនចេះគ្រាន់តែលើកដៃបួងសួងឡើងលើថាបើពិតជាខ្ញុំព្រះអង្គបានត្រាស់ជាពុទ្ធព្រះនាមសាអាមេត្រីក្នុងកាលខាងមុខមែនសូមឲ្យបាតនេះធ្លាក់មកលើ ដៃរបស់ខ្ញុំព្រះអង្គចោះតែប៉ុណ្ណឹងធ្លាក់មកក្តុកទៅបានដឹងហីអស្ចារ្យកោតមីក៏ថាអស្ចារ្យណាស្មានតែទៅបួសមិនចេះស្អីណោះអស្ចារ្យណាប្រធេរៈមុនមុនបួសមកកណោបាត់ទៅរកមិនឃើញលោកម្ចាស់ទៅបួសរកឃើញសบายចិត្តវិញណាញាតិញោមណាអញ្ចឹងក៏មើលងាយលោកនេនណាញាតិញោមមកលោកតាលោកតាហេសយសូត្រធម៌អត់តាន់លោកនេនទេបើហេសយណាលោកនេនលោកនេនទេសបែកផ្សែងហេសយលោកធំលោកធំខ្លះអត់ចេះទេណាញាតិញោមតើលោកនេនលោកនេនសូត្រធម៌ប្រយហេសយលោកធំធំខ្លះអត់ចេះធម៌សូត្រទេណាញាតិញោមអាហ្នឹងចំណុចហ្នឹងដែលអាត្មាលើកឡើងថានាងកោតមីសប្បាយចិត្តបានព្រះអង្គសម្ដែងថាទោះបីជាធ្វើជាមួយនឹងបុគ្គលមានតនៈប្រហែលតថាគតក៏ដោយក៏បានបុណ្យមិនស្មើនឹងធ្វើជាមួយព្រះសង្ឃជាសាវករបស់តថាគតឡើយឃើញទេញាតិញោមអញ្ចឹងសង្ឃសង្ឃទាំងអស់ហ្នឹងអត់មាននេះលោកអញនេះលោកគេឯងនោះលោកពូឯងអត់មានទេបើនេះប៉ាឡៅអញមិនមែនទេអានោះកាលណាបុគ្គលណាជ្រះថ្លាប្តីប្តីផ្ដួលដូច្នោះឧទាហរណ៍ឧទាហរណ៍ណាញាតិញោមស្រឡាញ់អង្គណាមួយជាលោកកូនរបស់ញោមប៉ុន្តែមិនមែនជាកូនបកើតទេបើយើងនិយាយភាសាសពថ្ងៃគេហៅកូនធកូនរបស់ញាតិញោមហ្នឹងស្រឡាញ់ស្រឡាញ់ចង់ឲ្យលោកកូនមកឆាន់នៅផ្ទះចង់ឲ្យលោកកូនមកសួរសុខទុក្ខចង់ឲ្យលោកកូនអឺមកលេងញោមចង់ឲ្យញោមនឹងទៅកាលណាជួបលោកកូនចង់ឲ្យលោកកូននាំញោមទៅលេងឯនេះលេងឯនោះទៅលេងផ្ទះញោមបង្កើតអីចឹងទៅចង់ណាចង់ជួបលោកកូនហើយលោកកូនខ្វះអីលោកកូនប្រាប់ញោមអីចឹងទៅស្រឡាញ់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 ដល់លោកកូនហ្នឹងគេដល់ពេលវេលាគេសឹកបាត់ញោមអើយឯងខំមកស្រឡាញ់ស្មើគេបុះរហូតខំមកស្រឡាញ់សឹកបាត់តើឡាសឹកលើលោកកូននឹងអត់បានប្រាប់ញោមទៀតសឹកហើយគេទៅយកប្រពន្ធនោះបាត់តែយកប្រពន្ធបាត់ឯងនេះក៏មិនដឹងទីខំនោះខំសบายចិត្តស្រឡាញ់នោះស្រឡាញ់ឥឡូវសឹកអត់ទៅប្រាប់ឯងយកប្រពន្ធបាត់អត់ទៅប្រាប់ឯងទៀតអស់សង្ឃឹមមកលីចឹងលោកគ្មានតែជឿលោកណាមួយទេឃើញទេញោមចាប់ពីពេលនេះតទៅគ្មានទៅជឿលោកណាលោកណាក៏ដូចលោកណាប៉ាឡោក៏ដូចមិនប៉ាឡោខ្ជិលអានេះរឿងតែមួយដល់តែកឡក់ចិត្តញោមខូចចិត្តម៉ៅទាំងអស់ឃើញទេញោមញោមម៉ៅទាំងអស់ហើយដល់ទៅពេលទាំងអស់វានៅក្រោយគេល្អល្អមកកណោទៀតយើងនេះហើយលោកណាដូចលោកណាអញស្គាល់ហើយញោមធញោមធនោះដល់ការប្រពន្ធគ្មានប្រាប់អញមួយម៉ាត់ទេនោះសឹកបាត់អីនោះឃើញទេញោមចឹងបានគេមិនឲ្យប្តីទៅលើលោកនឹងមួយទេបើស្រឡាញ់លោកនឹង 10% លោកដតីដតីក៏ត្រូវ 10% ដែរអញ្ចឹងបានន័យថាលោកណាក៏ស្រឡាញ់ស្មើគ្នាដល់តែលោកនេះសឹកបាត់មានអីត្រូវស្ដាយមានអីញោមដល់មានអីត្រូវកឡក់ចិត្តបើលោកនេះទៅនៅលោកនោះទៀតតាប៉ុន្តែបើណាស់តែយើងក៏ធ្ងន់តែមួយមួយដោយដោយស្នេហាអូនបងអញ្ចឹងតែធ្ងន់តែមួយមួយមួយនឹងក្បត់ចិត្តតាំងធ្វើឯងពេកស្បែកដូចកែបកោជាន់អានឹងអញ្ចឹងហើយបើម្នាក់នឹងយើងកុំស្រឡាញ់ឲ្យខ្លាំងពេកទៅអានេះស្រឡាញ់ 20% ទៅមកស្រឡាញ់ម៉ែ 50% មកមកស្រឡាញ់បងស្រី 10% បងប្រុស 20% អីចឹងមកអញ្ចឹងតែនេះក្បត់ចិត្តក៏មានធម្មតាទៅទៅទៅនៅម៉ែអញ 50% ចឹងដល់ហើយទេញោមវាអត់សូវឈួតតែបើឲ្យទាំង100ហើយធ្វើឯងនឹងមកពេកបំពបពេកបំពបក្នុង Facebook យំហ៊ីតហេតហ៊ីតហេតធ្វើឯងនឹងយកថ្នាំមកបង្ហាញគេធ្វើលេបឲ្យងាប់អូស្រឡះអាត្មាអត់ចង់ទៅខាត់ទេមែនទេស្អប់បោកងាប់ហើយសិតតែអូនផ្ដាំបងមើលឃើញថ្នាំនេះហើយគឺលេបពេលនេះគឺឃើញអូនជាលើកចង់ងាប់ហើយស្រឡះទៅងាប៉ាឡើយទៅទេទៀតអានោះអញ្ចឹងមកពីយើងនោះវាមិនបានពិចារណាឲ្យច្បាស់សេចក្តីហ្នឹងអញ្ចឹងអាត្មាលើកឡើងសង្ឃទានប៉ុណ្ណឹងចោះបែបមហូបឆ្អិនហើយមកទៅអនុមោទនាហ្នឹងប៉ុណ្ណឹងការសម្ដែងបន្តទេសនាប្រហែលប៉ុណ្ណេះបើ30នាទីបើ32នាទីលើលួយ៉ាងណាញាតិញោមខន្តីភ័យទោសហើយលើកបុណ្យកុសលប្រគេនប្រគុណចាស់ជូនញាតិញោមណាបានមគ្គផលកុសលធម្មទានស្មើស្មើគ្នាអនុមោទនាយ៉ាងសង្ឃពេលអ្នកសមត្តាធម៌ទេសនាចប់ប៉ុណ្ណេះឯងអេវ៉ាំងសូត្រធម៌អីក៏ដោយលើកលែងតែធម៌សូត្រមុននេះបាទមិនសូវឃើញបើថាត្រឹមតែធម៌ពេលដែលញោមវេចង្ហាន់ហើយប្រគេនប្រសង់ហើយព្រះអង្គសូត្រចាប់ផ្ដើមញាតិញោមលោកយាយលោកតាម៉ែឪចដូនចតា អញ្ជើញមកអនុមោទនាបុណ្យដែលកូនបានធ្វើចឹងហាក់បីដូចជាធម៌ដែលត្រូវសូត្រនេះហៅឲ្យញាតិរបស់ញោមមកសូត្រទៅឲ្យបញ្ជូនឲ្យញាតិញោមបានចង់បានន័យថាអញ្ចឹងបានបានញាតិញោមពេលខ្លះពេលលោកសូត្រចាប់ផ្ដើមណាតំបន់ខ្លះទៀតពេលដែលប្រសង់លោកសូត្រដូចជាពឹស្ដា7មេញាតិញោមរាប់បានណាចាប់ផ្ដើមរាប់កូនចៅអីអាចារ្យក៏នាំរាប់កុសលាមួយមេទៅរាប់បានខ្លះទៅវិភាំងមួយមេទៅបានខ្លះទៀតទៅកថាវត្ថុអីចឹងទៅអស់7មេឈប់រាប់ដែរអង្គុយស្ងៀមអាពេលលោកសូត្រអត់ស្ដាប់ទេហើយចាប់ផ្ដើមប៉ុណ្ណឹងជាមួយលោកហើយគេថាឥឡូវរាប់ទៅព្រោះលោកសូត្របញ្ជូនឲ្យអ្នកស្លាប់ហើយអានឹងបោកបានតែអ្នកមិនចេះធေါ်ទេមិនចេះតែជឿទៅពេលណាទៅសូត្រធေါ်ឲ្យអ្នកស្លាប់យ៉ាងម៉េចមែនទេលោកយាយអ្នកស្រួលទេសថ្ងៃហ្នឹងស្អីយាយយាយអ្នកចេះធေါ်បើអ្នកអត់សូវចេះធေါ်បានពិបាកទេប៉ុន្តែបើយើងចេះធေါ်ចឹងស្រួលហ่ะអត់មានធေါ်ណាដែលត្រូវសូត្របញ្ជូនផលឲ្យអ្នកស្លាប់ទេឧបមាទៅលើធម៌អនិច្ចាអនិច្ចាវតសង្ខារាបតិវយៈធម្មិនោបច្ចេត្វានិរឆន្ទទេសង្វោបសមោសុខោហើយយើងទៅសាធុជីដូនជាតាអើយអនុមោទនាបុណ្យអីក៏សមឲ្យសមម្លេះធ្វើមើលធម៌ហ្នឹងយកបុណ្យឲ្យគាត់ដល់ប្រែខ្មែរថាសង្ខារធម៌ទាំងឡាយមិនទៀងមែនពិតឃើញទេញាតិញោមហាដល់លឺតែមិនទៀងមែនពិតអាយ៉ាមិនទៅហើយអញស្មាឲ្យម៉ែអញសារលោកថាធម៌ទាំងឡាយមិនទៀងមែនពិតសង្ខារធម៌ទាំងឡាយកើតឡើងហើយរមែងរលត់ទៅវិញជាធម្មតាកាលណាបើកើតឡើងហើយរលត់ទៅវិញបើឈប់រលត់តើតែគ្មានសង្ខារបើនៅមានសង្ខារដរាបណាគឺមិនរលត់ដរាបនោះឥឡូវធម៌នឹងមិនមែនសូត្រទៅឲ្យផលដល់អ្នកស្លាប់ធម៌នឹងមិនមែនធម៌នឹងមិនមែនមែនទេមែនទេញាតិញោមដោយធម៌អាត្មាលើកទៅប្រគុណម្ចាស់លើកឡើងបាញ់មិញណាធម៌នឹងនៅក្នុងតរោកតសោតតើឬនៅក្នុងធម៌យថាអ្នកដែលបួសដំបូងអត់តែនិយាយទៅយថាកចាស់អានោះធម៌នឹងសាមញ្ញហ្នឹងណាផ្លូវទឹកទាំងឡាយមានទន្លេនិងស្ទឹងជាដើមទៅពេញដូចយ៉ាងសាកគឺសមុទ្រទៅពេញប្រៀបដូចម្ដេចមិញឃើញទេអេវមេវៈអ៊ីតោតិនណាងពេតាណាងឧបកបតិទានដែលទាយុទាយិកាយ៉ាងម៉េចយ៉ាងម៉េចទៀតញោមចេះខ្លួនឯងហ្នឹងបាច់ខ្មាស់សូត្រទៅអីណាញោមណោះណាញោមហ្នឹងហើយចឹងបើស្ដាប់មើលមកផ្លែទៅធម៌នេះមិនមែនសូត្រយកផលឲ្យអ្នកស្លាប់ទេគឺសូត្រដើម្បីឲ្យអ្នករស់នឹងស្ដាប់អ្នករស់ដូចបងបងម្ចាស់បុណ្យដូចញោមញោមអញ្ជើញមកហ្នឹងទេសនានេះក៏មិនមែនទេសឲ្យអ្នកស្លាប់ស្ដាប់ដែរមានញោមខ្លះម្ដាយគាត់ចូលចិត្តស្ដាប់លោកទេសបើស្ដាប់ដេគុណស្ដាប់ដេគុណយូរឥឡូវម៉ែស្លាប់បាត់ហើយមុនដេគុណទៅទេសបុណ្យម៉ែបំពេញចិត្តម៉ែម្ដងស្លាប់ហើយទៅបំពេញចិត្តម៉ែម្ដងអាកាលនៅរស់ទាស្ដាប់ធំធ្វើឲ្យទេដល់ស្លាប់ហើយបំពេញចិត្តម៉ែម្ដងនេះឥឡូវស្មាចេញពីនឹងទៅខ្នល់ទៅតឹងទៅបំពេញចិត្តឪគាត់គាត់ថានៅរស់ស្ដាប់រហូតឥឡូវស្លាប់ពីយប់មិញចាំមើលស្មាទៅទេសមើលខ្មោចស្ដាប់បានទេបងពិបាកចិត្តដល់កាលដែលនៅរស់មិនប្រឹងទេដល់តែស្លាប់បានធ្វើបញ្ញាប់បំពេញចិត្តម៉ែម្ដងបំពេញចិត្តឪម្ដងឃើញទេញាតិញោមទេសយ៉ាងម៉េចទេសឲ្យខ្មោចស្ដាប់ឥឡូវហ្នឹងដោយធម៌ទេសនាហ្នឹងអាត្មាពីរអង្គនេះព្រះអនុថែក៏មិនទេសតិចក្រែដែរសរុបរយក្រែអាត្មាក៏មិនតិចដែរតែមិនដែលទេសទេសយ៉ាងម៉េចឲ្យខ្មោចស្ដាប់បានអត់ទាន់ចេះទេសទេអត់ទេអត់ចេះទេទេកូនចៅកូនសិស្សមិនមែនតិចដែរទេអាត្មានោះប៉ុន្តែបរិញ្ញាលោកអត់ដែលបរិញ្ញាអាទេសឲ្យខ្មោចស្ដាប់ព្រោះគ្រូអត់ចេះអញ្ចឹងបានន័យថាគ្មានវិធីសាសនាទេសនាឲ្យខ្មោចស្ដាប់ទេសូត្រធម៌ចឹងដែរគ្មានវិធីសាសនាសូត្រដើម្បីបញ្ជូនឲ្យទៅអ្នកស្លាប់ដែរញោមស្ដាប់នៅក្នុងក្នុងក្នុងសេចក្តីក្នុងតរោកតសោតមើល យតិហិនេកតោខណ្ឌេកាយតុចរិតេនវាបើញាតណាមួយទៅកើតក្នុងទីដែលថោកទាបព្រោះកាយតុចរិតក្តីវិជ័យតុចរិតក្តីមโนតុចរិតក្តីអ៊ិមិណាបញ្ញតេចេនៈមិនទៀតមិនទៀតឋានៈទេធរសូត្រយកមកទេសបាក់ទេសណូធរធ្លាប់តែសូត្រតែឲ្យមកទេសទេសមិនចេញសូមឲ្យរួចចាកអំពីទីដែលថោកទាបដោយដៃជះគឺប៉ុននេះប៉ុនណាដៃជះគឺប៉ុននេះគឺប៉ុនដែលយើងកំពុងតែធ្វើហ្នឹងអាហ្នឹងមិនអញ្ចឹងមែនទេញាតិញោមមែនអាហ្នឹងដៃជះនៃប៉ុននេះគឺប៉ុនដែលយើងកំពុងតែធ្វើហ្នឹងធ្វើអីដូចញោមម្ចាស់ប៉ុនបងម្ចាស់ប៉ុនកំពុងធ្វើអីប៉ុន3ឆ្នាំ13ឆ្នាំចាស់ឥឡូវដែលដៃជះប៉ុនហ្នឹងកើតត្រង់ណាប៉ុនវាកើតត្រង់ណាត្រង់ណាដែលហៅថាពេលប៉ុនចូលមកដើម្បីមានដៃជះដោយអំណាចនៃប៉ុនដែលយើងបានធ្វើគឺកើតដោយត្រង់ធ្វើបទនមស្ការព្រះរតនត្រ័យណាកើតប៉ុនណាសមាទានសិលកើតប៉ុនណាឃើញទេស្ដាប់ព្រះអង្គចម្រើនព្រះបរិត្តកើតប៉ុនណាស្ដាប់ពធទេសនាពេលនោះកើតប៉ុនណាឃើញទេទទួលតតៈក្រាលអាសនៈសម្រាប់ប្រសង់លោកយាយសីលវតីញោមញាតអញ្ជើញមកធ្វើអភិវឌ្ឍនកិច្ចណាគោរពអ្នកចម្រើនដោយគុណមានសីលគុណឬអ្នកចម្រើនដោយវ័យអានោះកន្លែងកើតបុណ្យណាដោយដៃជះនៃបុណ្យនេះគឺបុណ្យដែលខ្ញុំកំពុងតែបានបំពេញនេះមែនទេញាតិញោមអីបើអត់បានបំពេញហ៎មានដៃជះបុណ្យឯណាយកទៅឲ្យឥឡូវហ្នឹងឃើញទេចឹងស្ដាប់ធម៌ព្រះអង្គសូត្រសូត្រយកមកពិចារណាប៉ុន្តែយើងដល់ពេលអត់សូវច្បាស់អត់សូវយល់ឲ្យតែលឺលោកសូត្រអញនឹងអស់រោគអស់ភ័យហើយជាពិសេសអ្នកទៅឲ្យលោកស្រោចទឹកបើហូរទៅបដោយទឹកអត់បានត្រាស់បើសិនជាបានត្រាស់មែនសុំបើភីនេះឡើងមកបច្រាស់ទឹកបច្រាស់បាន80ហត្ថអានេះជាអច្ឆរិយៈរបស់ព្រះអង្គតែយើងសម័យនេះដែលឃើញទឹកណាទៅហូរបច្រាស់វិញណាញោមណោះទោះបើមានហូរបច្រាស់វិញចាប់ផ្ដើមផ្អើលព្រះមកចាប់ជាតិទៀតឥឡូវចាប់ផ្ដើមផ្អើលរកទឹកស្រោចទឹកមុននៃណានៃផឹកទៅជីកាពះជាលពោះវៀនទៀតឥឡូវប៉ុន្តែវាអត់មានយ៉ាងណាដូចគ្នាអញ្ចឹងមានទូរស័ព្ទមានស៊ីមអត់លុយទេទៅព្រះអង្គមេត្តាក៏មិនចូលដែរទេមកប៉ាឡោក៏មិនចូលដែរព្រោះអីព្រោះមានទៅស៊ីមនៃទូរស័ព្ទគេហៅថាគេប្រាប់ថាអត់មានលុយទេចឹងធ្វើម៉េចឲ្យខ្លួនឯងមានធម៌ពលតើតែរកលុយមកដាក់នឹងមានសុពលភាពតើមានលុយតែលុយក្នុងទូរស័ព្ទបញ្ចូលផ្លេតទេភ្លាមណោះអាមេរិកក៏បានដែរមែនទេញោមណោះយើងដូចគ្នាដែលជះបុណ្យកើតមានចង់ឧទ្ទិសកុសលដល់អ្នកស្លាប់បានតែបើបុណ្យនឹងវាមិនមានទេឧទ្ទិសឲ្យអ្នកស្លាប់យ៉ាងម៉េចអត់កើតទេអញ្ចឹងបញ្ជូនផលឲ្យចំពោះបុគ្គលអ្នកស្លាប់ទានដែលទាយកទាយិកាឧទ្ទិសឲ្យហើយអំពីលោកនេះរមែងសម្រេចដល់អ្នកចែកឋានទៅកាន់លោកខាងមុខយើងយល់អាត្រង់ហ្នឹងដែលព្រះសម្មាសម្ពុទ្ធអស់សម្រេចបានយើងយល់ថាអូការសូត្រធម៌របស់លោកសូត្រដោយឯងគិតទេតាសូត្រឲ្យឯងពិចារណាទេតាមិនមែនសូត្រឲ្យផលដល់អ្នកស្លាប់ទេតែយើងណាយើងអញ្ចឹងបានគេចេះថាយើងហ្នឹងវាឆោតឆោតហ្នឹងឯងញោមយើងហ្នឹងអញ្ចឹងណាហើយយូរនោះចោតតែព្រះរហូតអាងអីព្រះអាងអីព្រះពីងឈរពីងឈប់ប្រលប់ណាណាពីងមកមានគ្នាពីងមកតែអាហ្នឹងធម៌ព្រះទៅចោតព្រះលោកអត់ដឹងអីនោះហើយព្រះលេងទៅវាយពីងពេញព្រៃនោះណោគ្រោះជោគគ្រោះជន់គ្រោះអីគ្រោះស្អីហ្នឹងព្រះអត់មានទៅយកគ្រោះពីណាណាបើព្រះយកបានព្រះអង្គប្រកាសជាមិនឲ្យព្រះបាទសុពពុទ្ធពធរនីស្រូបទេមែនទេញោមបិតាក្មេកចឹងមិនមែនអ្នកដទៃទេបើយកបានមែនហាមពធរនីកុំឲ្យស្រូបចាំតថាគតសូត្រធរការពារអត់មានទេញាតិញោមហើយយើងចឹងដែរអត់អាត្មាចឹងដែរអត់មានអាងជីវរត្រត្រង់ជីវរហ្នឹងឡានបុកអត់ងាប់ទេបាទអត់មានអាងជីវរហើយអត់ចេះឈឺអត់ទេទទួលយកនៅកម្មផលអ្វីដែលព្រះដ៏មានពភាពព្រះអង្គសម្ដែង ចឹងបានយើងសុកចិត្តអោអាហ្នឹងអញ្ចឹងមែនអត់មានអីត្រូវមកមានអីមករាំងយើងទេស្ដាប់ធម៌រាល់ថ្ងៃបដិបត្តិធម៌រាល់ថ្ងៃស្ដាប់វិទ្យុរាល់ថ្ងៃមិនមែនដូចពាក្យគេថាអ្នកប្រាជ្ញចេះតែដោះគម្ពីរចេះតែផុសមនុស្សកាន់តែឈួតមែនទេញាតិញោមធ្លាប់លើដែរពាក្យហ្នឹងពាក្យហ្នឹងពាក្យគេនិយាយគេថាឲ្យយើងគ្រប់គ្នាហ្នឹងពាក្យហ្នឹងញាតិញោមអត់ដឹងទេអូបើអត់ដឹងស្មាទេស្ដាប់គេថារាល់ថ្ងៃនេះអ្នកប្រាជ្ញដោះដោះមែនអូបោះណាក៏លឺទេសដែរសតអ្នកប្រាជ្ញទាំងអស់ទេអើយទេទេអូទេគម្ពីរផុសបើនិយាយពីសភៅវិញឥឡូវនេះសភៅអីក៏មានដែរមិនថា3ដកមិនថា4ដកចង់20ដកស្អីក៏មានដែរតែមនុស្សឈួតកាន់តែលើសមុនមែនទេមែនសាហាវលើសមុនកាលមុនអត់ហ៊ានសម្លាប់អត់ហ៊ានកាប់អីស្អីម្លឹងម្លឹងទេញោមបាទឥឡូវនេះមើលតាមប្រព័ន្ធ Facebook មកអាចចាក់ក៏ចាក់អាសម្លាប់ក៏សម្លាប់បើកាប់គ្នាខូខើសាហាវបំផុតចុះបើអ្នកប្រាជ្ញម្លឹងម្លឹងកពីម្លឹងម្លឹងមិនមនុស្សនៅតែឈួតឃើញទេញាតិញោមអ្នកគេថាត្រង់ហ្នឹងសមហេតុផលរបស់គេញោមយកមកពិចារណាសមសមអាកន្លែងណាសមអាត្មាថាសាធុសមមែនត្រូវមែនអាកន្លែងណាមិនសមអាត្មាអត់ទទួលស្គាល់ថាសមទេដោយថាពួកអាត្មាអ្នកទេសនេះជាចៅថងយាមអាត្មាអត់យកទេតើបើកន្លែងណាសមអាត្មាថាអូខេសមមែនល្អតែកន្លែងណាមិនសមអាត្មាថាវាមិនសមទេតែនៅកន្លែងនេះបើពិចារណាដល់សមមែនសមប្រាជ្ញមែនឥឡូវតាប្រាជ្ញល្មមល្មមគាត់ថាប្រាជ្ញប្រាជ្ញចេះអូចេះសោតធនិយាយធោព្រុសប្រាស់និយាយមកកណោរួចតែពីនិយាយនោះដកមេធ្វើបង្ើយក៏មានដែរតើកពីបើនិយាយពីមានមានមកកណោហើយលោកយាយក្តីលោកតាក្តីញោមប្រុសក្តីញោមស្រីក្តីមានកំពីអត់អានខ្លួនឯងទេទិញយកទៅប្រគេនលោកហើយសង្ឃឹមបន់អញបានជាកពីដាក់វត្តសមមានបញ្ញាអនាគតជាតិមកមែនអត់ចេះសតឥឡូវនេះនោះអនាគតជាតិឯនោះមែនទេមែនទេជឿមិនជឿអត់ចង់បានឥឡូវទេម្នាក់ម្នាក់សិននិយាយអញ្ចឹងជាវកពីដាក់វត្តគុលតឹងវត្តប្រាសាទនាងខ្មៅហ្នឹងគឺបំណងសមជាតិក្រោយចេះដឹងគេកុំឲ្យល្ងងដូចជាតិនេះទៀតទៅយកតែក្រោយនោះឥឡូវអត់ព្រមយកចុះទៅយកឥឡូវផងយកជាតិក្រោយផងមិនលុយចាំអីចាំតែជាតិក្រោយម្ល៉េះយកបច្ចុប្បន្ននឹងផងទៅអាន3ដកគេហើយអានសភៅថគេអូយគ្មានពេលទេនេះកូនអើយរវល់ឡាបានតែស្ដាប់រ៉ាឌីយ៉ូហ្នឹងចង់គ្រប់ទៀតរវល់អើយរវល់ដល់ដាច់ខ្យល់ភឹងលែងលឺមាត់ហ្មងតែតនីហ្មងពេលដាច់ខ្យល់ណាញោមណោះណាញោមណោះនេះឲ្យគិតពិចារណាព្រោះកម្ពីក៏ដោយច្រើនណាស់យើងអត់មានដូចអាកាំងទេអាកាំងណាញោមកាលអាត្មាទៅអាមេរិកឡើងយន្តហោះពីសេអ៊ូលពីកូរ៉េទៅជិះប្រមាណជិត20ម៉ោងតើតម្រុំនឹងដល់អាកាំងសភៅគាត់អស់មួយក្បាលដាក់មួយក្បាលអាត្មាចេះចាំមើលមើលចរិតរបស់គេណាញោមអស់មួយក្បាលដាក់មួយក្បាលគេយកអាហារមកឲ្យហូបគេហូបហូបហើយគេអានទៀតហើយតែមើលខ្មែរយើងលក់តាំងពីឡើងពីកូរ៉េទៅណាអានអានឯងដឹងតែលក់យល់ណាញោមសប្តាហ៍ហ្នឹងឃើញទេឃើញជនជាតិអាកាំងគេមកស្រុកខ្មែរទេគេជិះអាកង់3ក៏គេអានសភៅដែរចំណាស់មែនញោមមើលចំណាស់មើលបើខ្មែរចេះថាចំណាស់មែនក៏អានសភៅដែរទៅលេងកំសាន្តប្រាសាទណាគេមានសភៅគេមួយស្រេចតាមអាតុកតុកគេមានសភៅគេស្រេចតែខ្មែរយើងគេថាហើយអានសភៅទុកឲ្យកូនណាកូនវានៅរៀនឯងឈប់រៀនមិនដឹងអានធ្វើស្អីទៅអញ្ចឹងទៅអញ្ចឹងទិញមិនដកទេយកដាក់ឲ្យលោកចាំជាតិក្រោយចាំចេះឥឡូវខ្ជិលចេះហ្នឹងចាំយកជាតិក្រោយទៀតដល់ចុះបានបន់មិនមែនបានទេបើចាំជាតិក្រោយអញ្ចឹងទៅឥឡូវមិនបាច់ទេមិនបាច់ចេះទេឥឡូវនេះនោះបាទដល់ពេលមិនចេះគេបោកឆាប់ជឿជឿគេបោកឆាប់ជឿទៀតចំណាំមើលឲ្យតែគេថាអីបន្តិចជឿគេថាអីបន្តិចជឿគោរពលោកគោរពគោរពគោរពតែលោករៀងខូចតិចស្អប់លោកមកពូជ ស្រឡាញ់លោកស្រឡាញ់កណាស្រឡាញ់នោះស្រឡាញ់លោកប្រសង្សាវៈរបស់ព្រះសម្មាសម្ពុទ្ធណាទេគុណស្រឡាញ់ឬលោកនេះខូចតិចមកលោកទាំងអស់លោកណាក៏ដូចលោកណាដែរមើលតែណាស្រឡាញ់ណាស់ប៉ុន្តែដល់ពេលខូចចាប់ផ្ដើមបដ ாய் ឃើញទេញាតិញោមអាហ្នឹងត្រង់ហ្នឹងដែលស្មាថាកម្ពីចេះតែផុសផុសមែនតែផុសអត់មានអ្នកណារៀនផងហើយមិនមែនស្រួលទេញោមមកពិបាកណាបោះពុំសភៅមួយក្បាលមួយក្បាលណាមិនស្រួលទេសរសេរផងសរសេរឲ្យយកមកវាយវាយឲ្យយកមកពិនិត្យពិនិត្យខ្លាចវាមិនមិនអស់ជ្រុងជ្រោយឲ្យគេជួយពិនិត្យឲ្យគេជួយពិនិត្យហើយមើលសេចក្តីនឹងម្ដងទៀតកែទៀតកែឲ្យគេពិនិត្យទៀតពិនិត្យកែកែពិនិត្យពិនិត្យកែកែពិនិត្យដល់បោះពុំគេសួរដល់ក្បាលប្រហែល5000ដល់បោះ10000ក្បាលប្រហែលជិត10000ដុល្លារដើរគៀងញាតញោមញោមអើយមួយក្បាល5000ញោមចូលមួយក្បាល5000 5 5 5 5 5ហើយដល់បោះហើយធ្វើប៉ុនមួយចែកញាតញោមដល់ញោមយកទៅដាក់លើហង្សថ្វាយគុំសភៅនឹងរីកេរិយានមសកាថ្វាយបង្គំនៅសិភៅដ៏ចម្រើនហ្នឹងហើយដាក់ចឹងទៅចេះហើយយូរទៅចេះហើយដាក់ចឹងចេះតែមកណាញោមណោះណាញោមណោះចេះហើយដាក់ចឹងទៅចេះយូរទៅចេះហើយខំបោះពុំខំញាតញោមរញាតញោមចូលឲ្យមានបញ្ញាសូមឲ្យបាននិគុណបោះសភៅនឹងចូលជាមួយនិគុណឲ្យបានបញ្ញានិគុណនិគុណបោះបោះឲ្យចែកឲ្យញាតញោមវិញញាតិញោមដែរកណាមិនចេះអសរចាំឲ្យចៅអានដេកចាំមកថ្វាយជឿទេយ៉ាងច្រើនអានតែពីរសន្លឹកចប់ឈប់អានណាស្ដាប់រត់យោពឹងរត់យោដល់រត់យោយូរយូរទៅកូនគេថាមករឿងភាកម៉ែមើលស្ដាប់តែរត់យោគ្នាបានស្ដាប់បានមើលរឿងមើលអីផងម៉ែបើតិចតិចដាក់តិចតិចអាតិចឯងធ្ងន់អះពិបាកស្ដាប់បិទចោលមកខ្ញុំស្ដាប់កុំអីទៅមកវាអត់តែទាំងអស់ទៅមកអានក៏មិនកើតអាស្ដាប់ក៏មិនកើតចប់បដ ாய் អញ្ចឹងបានគេថាអ្នកប្រាជ្ញចេះតែដោះកំពីចេះតែផុសហើយមនុស្សកាន់តែឈួតឈួតទេញាតិញោមសងថ្ងៃមើលឃើញឈួតទេឈួតទេឈួតទេមកអំពីមិនអានមកអំពីមិនស្ដាប់បានវាចេះតែអញ្ចឹងហើយនេះញាតិញោមបាតណាបាតនៃអឺដោយគេចោះព័ត៌មាននោះកូនភាសាកាន់តែកាប់ម៉ែក៏ងាប់អាប្រពន្ធក៏ងាប់អាកូនក៏ងាប់អាឪមកដេកពេទ្យឈឺធ្ងន់ឈឺហើយប្រហែលថ្ងៃងាប់ទៀតសាហាវញោមចុះអ្នកប្រាជ្ញម្លឹងម្លឹងពេញរត់យោចំណេញមនុស្សនៅតែខូចមកអំពីមិនស្ដាប់ទេទេទៅអត់ស្ដាប់បានអីលឺមែនទេញោមណោះសភៅមានមាននោះមិនអានបានអីបដិបត្តិបើមិនអានមិនឃើញមកបានអីបដិបត្តិយ៉ាងណាមិញដោយអាត្មាបញ្ជាក់អញ្ចឹងត្រឹមតែញាតិញោមធ្វើសេចក្តីល្អឧទ្ទិសជូនអ្នកស្លាប់ស្ដាប់ប្រសងបដិបត្តិតាមអ្វីដែលលោកសូត្រមិនមែនសូត្រដើម្បីឧទ្ទិសកុសលដល់ដល់អ្នកស្លាប់ទេការសូត្រនេះគឺនាំបុណ្យចំពោះបញ្ញាឲ្យញាតិញោមពិចារណាសិនណែអូអញ្ចឹងមែនណោះនឹងអញ្ចឹងអាអូអញ្ចឹងមែនលោកសូត្រនឹងត្រូវមែននេះធរគឺពរទាំងឡាយ4ប្រការគឺអាយុមួយពរសម្បល់កាយមួយសេចក្តីសុខមួយកម្លាំងមួយរមែងចម្រើនអស់កាលជានិច្ចដល់អ្នកដែលមានសេចក្តីអោនកាយថ្វាយបង្គំដល់រតនត្រ័យជាប្រក្រតីនិងអ្នកដែលមានសេចក្តីចម្រើនដោយគុណមានសិលគុណជាដើមឬចម្រើនដោយវេគឺចាស់ប្រតិចាស់សាធូដល់ខ្មោចម៉ែលោកអើយលោកសូត្រឲ្យលឺច្បាស់ចេះគាត់ថាដល់ខ្មោចម៉ែគាត់លឺច្បាស់ចេះខ្មែរសុទ្ធនេះញាតិញោមមើលអានោះត្រង់ហ្នឹងដែលជាបញ្ហាតែលើលើកចំណុចប៉ុណ្ណេះប្រកេនប្រគុណចាស់មកសំណួរទៀតទៅហើយយើងចប់ទៅណាមកសំណួរខ្លីមកបន្តិចទៀតទៅកុំឲ្យថាខ្លីពេកតែតែរឿងធ្វើសេចក្តីជាបុណ្យកុសលឧទ្ទិសដល់អ្នកស្លាប់តើរបៀបរបស់អ្នកធ្វើហ្នឹងផលដែលត្រូវទទួលដល់អ្នកស្លាប់តើយើងអ្នកធ្វើនេះគួររៀបរបៀបដូចម្ដេចខ្លះអ្វីខ្លះត្រូវការអ្វីរៀបចំអ្វីខ្វះខាតអ្វីដើម្បីឲ្យផលនេះសម្រេចបានដល់បុគ្គលដែលលះលោកនេះទៅកាន់លោកខាងមុខសូមរតនានិមន្តអនុមោទនា។